Okay, good evening, everybody. This evening, we are studying Module 1 and Module 2. And I hope everybody have watched my 2 video clips, my 4 video clips, not 2, about about Module 1 and 2 already. Is that right? So today ទាំងអស់គ្នាថ្ងៃនេះយើងរៀនមេរៀនទី1និងទី2គឺពីរមេរៀនរៀននេះគឺជាការរៀនទៅលើអ្វីដែលយើងបានរៀនម្ដងរួចហើយនៅក្នុងវីដេអូឃ្លីបតើអ្នកទាំងអស់គ្នាមានបានមើលវីដេអូឃ្លីបហើយនៅអូខេទាំងអស់គ្នានេះជា link live ផ្ទាល់តាម YouTube បងអាចមានជម្រើសមើលតាម YouTube ក៏បានបើមើលតាម YouTube ដើម្បីមានវត្តមានតើតែបងចូលក្នុង comment វាយ ID ណាបើសិនជាបងចង់សិក្សាតាម YouTube អាចមានជម្រើសណាចូលក្នុង e-learning បានវត្តមានក្នុង e-learning ចូល YouTube ក៏បានដែរឲ្យតែនៅជាប់នៅក្នុង YouTube ដូចគេនៅក្នុង e-learning ដែរណាព្រោះយើងគិតម៉ោងណាបើសិនជាយើងចូលអត់បាន1ម៉ោងផងយើងចេញទៅវិញអាហ្នឹងចាត់ទុកអត់ដដែលហ្នឹងអូខេក្នុង e-learning ដូចគ្នាបើសិនជាបងអូនចូលសិក្សា template ចេញវិញចាត់ទុកអវត្តមានដែរណាអញ្ចឹងបើសិនជាមានមូលហេតុអីផ្សេងសំរុំយើងក៏ខ្ញុំក៏អនុគ្រោះមិនអីទេដូចជាឧទាហរណ៍ថាមានបញ្ហាដាច់អ៊ីនធឺណិតហើយក៏អត់បានណាក្នុងប្រព័ន្ធយើងគឺវាមានប្រាប់ថាដាច់អ៊ីនធឺណិតឬក៏យើងចាក់ចេញដោយខ្លួនឯងអូខេទាំងអស់គ្នាអូនអាចឆ្លើយមកខ្ញុំបានទេមានបានមើលវីដេអូឃ្លីបទាំងពីរមេរៀនខ្ញុំឲ្យនេះមើលហើយនឹងធ្វើលំហាត់មានបានទេHello teacher អត់ទាន់បានមើលផងអញ្ចឹងមិនចឹងឥឡូវអាហ្នឹងតម្រូវឲ្យមើលបើសិនជាមិនមើលយើងអត់មានពេលរៀនឥឡូវគឺផ្ដល់ជាចម្លើយណាផ្ដល់ជាចម្លើយទៅលើលំហាត់ណាអូខេអញ្ចឹងយើងអត់មានអូខេខ្ញុំបិទ speaker ធំកុំឲ្យវាលាន់ខ្លាំងពេកពួកយើងគឺជំនាញគណៈធនាគារនិងហិរញ្ញវត្ថុណាអូខេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺថ្ងៃនេះគឺថ្ងៃដែលយើងផ្ទៀងផ្ទាត់ចម្លើយនៃមេរៀនទី1និងទី2អូខេអញ្ចឹងការរៀនយើងរៀនតាមវីដេអូឃ្លីបហើយការជួបយើងជួបគ្នាសំណួរចម្លើយផ្ទៀងផ្ទាត់ចម្លើយក៏ដូចជាសំណួរចម្លើយបើយើងបានមើលយើងមានសំណួរចម្លើយមានសំណួរណាអូខេបើអត់បានមើលគឺអត់មានហើយសំណួរអត់អីយើងមើលពេលក្រោយក៏បានបើសិនជាពេលនេះយើងអត់បានមើលយើងអាចមើលពេលក្រោយអូខេ module 1 ways of working you know there are many ways people work like they work in regular hours they work in flexible hours they work from home they work in an office they work in a team they work on their own they work for a boss they work as their own boss okay like this អញ្ចឹងក្នុងការដែលយើងធ្វើការយើងមាននេះការធ្វើការមាន8របៀបនេះអូខេហើយក្នុងលំហាត់ទី2នេះខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលផ្ទៀងសំទោសផ្គូផ្គងវិធីធ្វើការងារពីលេខ1ដល់លេខ8ជាមួយនឹងនិយមន័យពីអក្សរ A ដល់អក្សរ I អូខេ ways of working ហើយនឹង definition ways of working 1 to 8
and definition A to I and do you work in any of these way តើមានបានធ្វើការងារតាមវិធីទាំងអស់ទាំង8យ៉ាងនេះទេអូខេអញ្ចឹងក្នុងនេះខ្ញុំមានបកប្រែខ្មែរណាចំពោះការងារទាំង8យើងមើលនេះមាន freelance teleworking job sharing shift work part time temping consultancy flexi time and hot desking អូខេអញ្ចឹងយើងអាចធ្លាប់ធ្វើការងារអ្វីខ្លះក្នុងចំណោមការងារទាំង8នេះអូខេ for me I used to work as a freelance I used to work as the teleworking I used to work as part-time I used to work as hot desking flexi time and job sharing one thing that I have never worked is shift work and consultancy មានការងារ2ក្នុងចំណោម8ដែលខ្ញុំមកធ្លាប់ធ្វើគឺ2នេះណាអូខេអញ្ចឹងមើលការ matching របស់គេមើលចម្លើយរបស់វានេះបងប្អូនមើលfreelance with letter B and teleworking with letter F you work for a company from home via email phone or the internet and number 2 job sharing with letter H you do your job for part-time of the week and another person does it for the other part and job sharing with letter A you work during different parts of the day for example nights okay and number 4 part-time letter G you only work for some of the week not full-time and temping letter C you work for different company for a short time without a permanent contract and number 6 consultancy with letter I you aren't employed by a company but are paid to give specialist advice and number 7 flexi time with letter D you work a number of hours per week or month but you decide when to start or finish and number 8 hot desking with letter E you don't have a permanent place or office to work from but you find a place to work when you arrive នេះជានិយមន័យរបស់ការងារនេះជាប្រភេទការងារហើយប្រភេទការងារយ៉ាងម៉េចខ្ញុំបានបកប្រែជូនរួចហើយអានិយមន័យគឺខ្ញុំមិនបានបកប្រែទេព្រោះវាវែងណាអញ្ចឹងឥឡូវនេះចូលដល់ common okay this is commons there are 7 common 1 2 3 4 5 6 and 7 commons នេះជា common យោបល់ណាអ្វីដែលគាត់និយាយពីការងារគាត់និយាយទាំងអស់អ្វីដែលគេឲ្យយើងធ្វើមានន័យថាតើគាត់និយាយក្នុង7ចំណុចនៃការងារនេះត្រូវនឹងចំណុចណាមួយនៃលេខ0ដល់លេខ8នេះអូខេhere it's great because I'm my own boss but I still work with lots of different people I wish I had my own space I have to carry everything around in my bag and sometimes there's nowhere to sit then it can get a bit lonely at times and I miss my colleagues at all the office gossip and I like it because it's only for a couple of months and I'm saving up to go around the world my children are at school so it lets me spend more time with them the only problem is sleeping your body never knows if it's night or day and the last one is when one of us want a week off the other person does a few extra days so it's fairly flexible okay for each of them I already have answer for you you can look at this document a translation document everyone document I already uploaded in the Telegram group I hope everybody will have answer following me អូខេយើងទាំងអស់គ្នានឹងទទួលបានចម្លើយតាមខ្ញុំប្រាប់នេះនេះយើងមើលទី1គឺមួយនេះគឺត្រូវនឹង freelance ណាត្រូវនឹង freelance ខ្ញុំអាចដាក់នេះហើយ
មួយនេះត្រូវនឹង temping មួយនេះត្រូវនឹង flexi time នេះ flexi time មួយនេះត្រូវនឹង hot desking មួយនេះត្រូវនឹង teleworking មួយនេះត្រូវនឹង teleworking ដែរអាហ្នឹងមួយនេះត្រូវនឹង job sharing អូខេសួស្តីស្រីម៉ាប់ដឹងស្រីម៉ាប់ស្ដាប់ឮអត់ទេស្រីម៉ាប់អាចចាក់ចេញពីកម្មវិធីហើយសេរីវីដេអូ clip សេរីវីដេអូ quality មុននឹងចេញសេរីវីដេអូ quality សិនឥឡូវខ្ញុំវាយដាក់ក្នុង Telegram ណាកាលលោកស្រីម៉ាប់បានមើលក្នុង Telegramខ្ញុំបាន voice ទៅឲ្យស្រីម៉ាប់ហើយព្រោះខ្ញុំមិនអាច typing បានទេឥឡូវនេះព្រោះយើងកំពុងតែជួបផ្ទាល់អូខេអរគុណណាស្រីម៉ាប់អរគុណច្រើនជួនកាលមកពីអ៊ីនធឺណិតផងដែរណាអញ្ចឹងខ្ញុំចូលទៅមេរៀនបន្តណាមេរៀននេះហាក់ដូចជាការប្រាប់ត្មងព្រោះអីខ្ញុំឲ្យយើងរៀនជាមុនអញ្ចឹងបើយើងមិនបានរៀនជាមុនគឺប្រកាសជាដូចតែការប្រាប់ទៅវិញណាអញ្ចឹងអ្នកទាំងគ្នាមើលលេខលំហាត់លេខ5នេះ exercise 5 exercise 4 this is your cell exercise exercise 5 we have here get organized set your limits put pen to paper to become one open your mind find the perfect partner plan for disaster don't feel guilty ទាំងអស់នេះសិតតែបកប្រែជូនអ្នកទាំងអស់គ្នាហើយនេះ get organized មានន័យថាម៉េច put pen to paper open your mind find the perfect partner set your limits to become one plan for disaster and don't feel guilty អ្នកទាំងអស់គ្នាមានបាន download ឯកសារនឹងយកទេនៅក្នុង e-learning ក៏មាននៅក្នុងប្រព័ន្ធយើងក៏មានណាអូខេហើយឯកសារខ្ញុំមានត្រឹមជូន4មេរៀនសិនមេរៀនទី5 6 7 8 9នឹងជូនជាបន្តសម្រាប់ឯកសារបកប្រែខ្មែរព្រោះជំនួយដល់បងអូនសិក្សាដោយខ្លួនឯងណាអូខេអញ្ចឹងចំពោះលំហាត់នេះគេឲ្យយើងធ្វើអ្វីគឺគេឲ្យយើងយកចំណងជើងហ្នឹងមកដាក់ទៅតាម reading passage នេះ reading passage ទាំងអស់មាន7មាន7 passages មានន័យថាមាន7 paragraph 7កថាខណ្ឌគេដាក់ឲ្យយើងមួយឯង find the perfect partner ចុះ number 1 to number 7 okay I have answer for you number 1 open your mind okay bosses should consider requests for flexible working from employees with children under 6 so embrace the benefits twice as much as experience, skill, brain power, energy, and yes, I would say. And number 2, plan for disaster. Okay? Always discuss the worst case scenario. When Margaret Mills, a teacher, lost her job share partner because of the family illness, a return to
full-time work seemed inevitable. We had been over-optimistic. I didn't manage to find someone else who fitted in with me, but I was very lucky. And number 3, get organized. And number 4, set your limit. And number 5, put pen to paper. Number 6, don't feel guilty. And number 7, 2 become 1. Okay, so you can copy. I can copy for you. Okay, put here number 1 in your mind. And number 2, plan for disaster. Everyone, did you hear me clearly? Yes, teacher. Okay, thank you. And number 3, get organized. And number 4, set your limit. Set your limit. And number 5, put pen to paper. Oh, where is it? Oh, sorry. Mistake. Pen to paper. Number 5, put here, so that if you have book in hand, you can write answer. បើសិនយើងមានសៀវភៅក្នុងដៃយើងអាចសរសេរចម្លើយបាននេះបើអត់មានធ្វើម៉េចគឺ download print បើខ្ជិល download ខ្ជិល print ទិញពីសាលាមានបើកលក់ជារៀងរាល់ថ្ងៃខានតែថ្ងៃអាទិត្យទេថ្ងៃអាទិត្យអត់មានមនុស្សធ្វើការទេតែថ្ងៃច័ន្ទសុក្រមានណាច័ន្ទសៅរ៍ហើយខ្ញុំនៅសាលាជារៀងរាល់ថ្ងៃខ្ញុំនៅចាំជួយទាំងគ្រូទាំងសិស្សគ្រូក៏ខ្ញុំជួយសិស្សក៏ខ្ញុំជួយតទៅនឹងបច្ចេកទេសប្រើប្រព័ន្ធពីព្រោះគ្រូក៏នៅតែមានបញ្ហាសិស្សក៏នៅតែមានបញ្ហាខ្ញុំជួយបានមិនទាំងអស់គ្នាទេជួយបានមួយចំនួនអញ្ចឹងទៅគាត់ជួយគ្នាតអញ្ចឹងអរគុណណាបងប្អូនដែលបានរៀនពីខ្ញុំទៅហើយយកទៅបង្រៀនមិត្តភ័ក្តិតអូខេសូក្រាតបាននិយាយថារៀនឲ្យបានពូកែតើតែយកអ្វីដែលយើងចេះយកទៅបរៀនអ្នកដទៃហ្នឹងសូក្រាតគាត់ប្រាប់ណាអញ្ចឹងជាក់ស្ដែងយើងមើលគ្រូបង្រៀនគឺគាត់ឯកទេសខ្លាំងណាស់លើជំនាញរបស់គាត់អូខេចំពោះខ្ញុំជំនាញរបស់ខ្ញុំបង្រៀនអង់គ្លេសបង្រៀន research និងបង្រៀនខាង customer service ផ្នែកខាងទេសចរខ្ញុំរៀនខាង customer service ណាអូខេហើយផ្នែកខាងbusiness ខ្ញុំរៀនផ្នែកអង់គ្លេសនិងresearch ណាហើយផ្នែកអង់គ្លេសខ្ញុំរៀនមុខវិជ្ជា culture វប្បធម៌រៀនមុខវិជ្ជា core English មុខវិជ្ជា writing skill អញ្ចឹងក៏ទៅបរៀនច្រើនមុខដែរប៉ុន្តែខ្ញុំមិនមែនយកគ្រប់មុខក្នុងមួយឆមាសទេមកតែឆមាសហ្នឹងខ្ញុំយកខាង business ពួកយើងគឺខ្ញុំយកតែខាងយើងទេព្រោះมันអាចខ្លួនម្នាក់ទៅជន់ពី3មុខវិជ្ជាទេវាពិបាកគ្រប់គ្រងណាអញ្ចឹងពេលខ្ញុំយកទៅថាឆមាសហ្នឹងខ្ញុំយកខាង business English for business ថ្នាក់យើងគឺខ្ញុំអត់យកខាងអីថ្នាក់ជំនាញឯណាផ្សេងទេព្រោះកុំឲ្យវាវល់ណាអូខេឥឡូវយើងមានការ interview រវាង Michaela និង interviewer Michaela គាត់បានជាអ្នកគាត់ធ្វើការនៅពីផ្ទះណា working from home គាត់បាននិយាយកន្លែងនេះអ្នកទាំងអស់គ្នាបើមិនទាន់បានមើលវីដេអូឃ្លីបទេអាចមើលតាមក្រោយបានណាងាយស្រួលណាស់ទាំងអស់គ្នាការរៀននេះគឺយើងមានអត្ថបទផងមានបកប្រែខ្មែរផងអញ្ចឹងសឹងតែគ្រប់ផ្នែកនៃសិភៅលើកលែងតែលំហាត់មួយចំនួនតូចទេអញ្ចឹងយើងអាចរៀនខ្លួនឯងឥឡូវយើងមិនបានមើលវីដេអូឃ្លីបទេមានខ្ញុំជឿថាមានអ្នកមើលព្រោះមានអ្នកសួរសំណួរមួយខ្ញុំរឿងមេរៀនរឿង grammar អីណាខ្ញុំជឿថាមានអ្នកមើលបានណាមានអ្នកធ្វើហើយដែរអញ្ចឹងធ្វើលំហាត់ក្នុងសិភៅដូចខ្ញុំប្រាប់តាមវីដេអូឃ្លីបហ្នឹងអញ្ចឹងបើសិនជាយើង
ត់បានមើលក៏មិនតាន់ហួសពេលដែរពេលចប់ទៅយើងមើលណាប៉ុន្តែ complete ណាពេលចប់ពេលហ្នឹងទៅខ្ញុំដាក់មេរៀនថែមឲ្យមេរៀនទី3ហើយ2ថ្ងៃទៀតខ្ញុំដាក់ឲ្យរៀនមេរៀនទី4ហើយសប្តាហ៍ក្រោយគឺជួបគ្នាមេរៀនទី3និងទី4ណាអូខេអញ្ចឹងថ្ងៃនេះយើងរៀនផាយូផាដល់ម៉ោង7កន្លះឬម៉ោង8បានចប់ណាប៉ុន្តែដូចម្សិលមិញ2មេរៀនខ្ញុំគ្រាន់តែបរៀនបែបហ្នឹងគឺ7កន្លះចប់ហ្មងថ្នាក់ម្សិលមិញគាត់ចូលម៉ោងដូចជា5:45ម្សិលមិញណាថ្ងៃនេះពួកយើងចូលម៉ោង6អញ្ចឹងវា delay តាមហ្នឹងហើយតាមកម្មវិធីរបស់សាលាគឺឲ្យគ្រូបង្រៀនត្រឹម90នាទីយ៉ាងតិចអញ្ចឹង90នាទីយ៉ាងតិចមិនមែនមានន័យថា90នាទីយ៉ាងច្រើនទេណា90នាទីយ៉ាងតិចហើយបើរៀនតាមអូខេស្រីណុលក៏ដូចគ្នាណាអត់ឃើញ slide ស្រីណុលមានតែចាក់ចេញសិនទេចាក់ចេញសិនហើយចូលមកវិញប៉ុន្តែមុននឹងចាក់ចេញសូមសេរី video quality សិនសេរី video quality ហើយចូលទៅវិញចេញមកសិនហើយបានចូលទៅវិញ2 3ដងគឺឃើញហើយក្នុងមាន option ណាមួយនឹងយើងនឹងមើលឃើញអូខេនេះនេះគឺជាចម្លើយនៃ working from home សំណួរគេសួរមីខេឡាណាអញ្ចឹងមីខេឡាឆ្លើយមកវិញនៅក្នុង listening នេះអញ្ចឹងមីខេឡាឆ្លើយវិញខ្ញុំក៏ស្រង់ចម្លើយជូនអ្នកទាំងអស់គ្នាព្រោះខ្ញុំគិតថាឲ្យអ្នកទាំងអស់គ្នាធ្វើហើយផ្ទៀងផ្ទាត់ចម្លើយមួយខ្ញុំឥឡូវទោះបីជាអ្នកទាំងអស់គ្នាមិនបានធ្វើមិនបានមើលក៏ដោយក៏ខ្ញុំត្រូវតែធ្វើបែបនេះដែរពីព្រោះយើងខ្ញុំចង់បំពេញ target របស់សាកលវិទ្យាល័យឲ្យយើងរៀនចំនួន12មេរៀនក្នុងឆមាសនេះអញ្ចឹងមួយសប្តាហ៍ត្រូវតែរៀន2មេរៀនឲ្យបានដាច់ខាតអញ្ចឹងបើអ្នកទាំងអស់គ្នាចង់រៀនឲ្យបានចេះឲ្យបានល្អសូមកុំភ្លេចមើលវីដេអូឃ្លីបដែលខ្ញុំបរៀនជាមុនធ្វើជាមុនឲ្យបានមកផ្ទៀងផ្ទាត់ចម្លើយជាមួយគ្នាប្រកាសជាយើងចេះណា What does he say is important when working from home គាត់និយាយអ្វីពីសារៈសំខាន់នៃការធ្វើការចេញពីផ្ទះគឺ she has more time with her children គាត់មានពេលច្រើនជាមួយនឹងកូនរបស់គាត់ What does she think are some of advantages and disadvantages of this way of working តើគាត់គិតអ្វីទៅគាត់គិតអ្វីខ្លះទៅលើគុណសម្បត្តិនិងគុណវិបត្តិនៃការធ្វើការបែបនេះ advantage គាត់ថា save office space គាត់ថាសន្សំបានទីតាំងការិយាល័យអញ្ចឹងបើបុគ្គលិកធ្វើការនៅផ្ទះទាំងអស់ក្រុមហ៊ុនមិនបាច់ចាំប្រើការិយាល័យច្រើនទេហើយគាត់អាច more flexible មានន័យថាគាត់អាចបត់បែនគ្រប់ពេលវេលាគាត់ធ្វើការបន្តិចគាត់ទៅមើលកូនបន្តិចក៏បានគាត់ទៅជូនកូនរៀនសិនមកវិញធ្វើតទៀតក៏បានសំខាន់ឲ្យលទ្ធផលការងារបានដល់ដៃម្ចាស់ក្រុមហ៊ុនរួចស្រេចណាដល់ disadvantages ចំណុចដែលគុណវិបត្តិគឺ sometimes you have to work in the evening ជួនកាលយើងត្រូវធ្វើការទាំងយប់ទាំងល្ងាចនឹងឯងចាប់ពី evening ក្នុងភាសាអង់គ្លេសគឺគិតចាប់ពីពេលរសៀលទៅដល់យប់ម៉ោង12យប់ហ្មងពេលចាប់ពីម៉ោង12បានចូល morning លោកគ្រូបាទ លោកគ្រូមិនចឹងខ្ញុំអើយអត់ឃើញ slide ខ្ញុំដាក់មកវិញឃើញដល់ពេលមកសួរទៅលោកទៅបាត់វិញទៀតអាហ្នឹងអ៊ីនធឺណិតខាងបងអូនព្រោះខ្ញុំដាក់ខ្លួនឯងមើលវីដេអូមើលក្នុងកុំព្យូទ័រមួយទៀតដែរបើសិនជាអត់ឃើញគឺខ្ញុំក៏អត់ឃើញដែរអញ្ចឹងមកពីអ៊ីនធឺណិតខាងបងអូនអ៊ីនធឺណិតវារៀងអត់សូវ stable អ៊ីនធឺណិតវាអត់ stable អ៊ីនធឺណិតអត់ថេរវាឡើងចុះបាទខ្ញុំគាត់ចាក់ចេញទៀតបាទបើសិនឃើញបាត់មិនបាច់ចាំចាក់ចេញទេមានន័យថាអ៊ីនធឺណិតយើងទេអញ្ចឹងណាអូចាលោកគ្រូប៉ុន្តែសម្រាប់វីដេអូបើសិនជានៅក្នុងការប្រើប្រាស់នេះអូខេបើក្នុងខ្ញុំ live ទៅជាប់អញ្ចឹងអត់មានដាច់ទេខ្ញុំមើលក្នុងកុំព្យូទ័រខ្ញុំដាក់តេស្តកុំព្យូទ័រខ្ញុំជាប់រហូតខ្ញុំអត់ដែលប្រហែលទេខ្ញុំខ្លាចវីដេអូនឹងមានបញ្ហាដាច់អីអញ្ចឹងខ្ញុំតេស្តមួយកុំព្យូទ័រមួយទៀតខ្ញុំដាក់ laptop មួយខ្ញុំក៏លេចមើលរហូតអូខេសួស្ដីវិបុលឥឡូវឃើញវិញឯគ្រូបាទដល់ពេលអញ្ចឹងក្នុង YouTube ខ្ញុំវាឃើញពេញរហូតអត់អីទេហើយក្នុង account មួយទៀតដែលខ្ញុំដាក់ជា account សិស្សដែរនៅក្នុងថ្នាក់យើងក្នុងគ្រប់ថ្នាក់ទាំងអស់ខ្ញុំដាក់ជា account សិស្សមួយក្នុងហ្នឹងដើម្បីខ្ញុំចូលដូចបងប្អូនដែរហើយខ្ញុំចូលខ្ញុំប្រើទូរស័ព្ទ
ពីប្រភេទទៀតគឺទូរស័ព្ទ iPhone និយាយទៅប្រើទូរស័ព្ទ3ប្រភេទទេចង់តេស្តមើលប្រព័ន្ធហ្នឹងទូរស័ព្ទ iPhone 6 Plus 1ឥឡូវខ្ញុំរលក់អីគេព្រោះគិតទៅដូចមិនដឹងទុកធ្វើអីហើយនឹងទូរស័ព្ទអាស៊េរីខ្ពស់1 iPhone ហើយនឹងខ្ញុំប្រើទូរស័ព្ទ Android មួយទៀតដើម្បីសាកមើលប្រព័ន្ធហ្នឹង Android ខ្ញុំទិញតែ$80ទេព្រោះមានអ្នកខ្លះគេនិយាយថាប្រព័ន្ធអាស៊ីអឺរ៉ុបតលតែទូរស័ព្ទទំនើបចេះថាទូរស័ព្ទខ្ញុំស៊េរីបើក LTE មិននឹងចេញផងចេញតែ 4G ហ្នឹងអាស៊េរីមុនណាស៊េរីអីOppo F7 Oppo S7 ណាខ្ញុំបើកឃើញធម្មតាហើយខ្ញុំស្ដាប់សំឡេងឮនិយាយឮឡងគ្នាទៅវិញទៅមកធម្មតាអត់អីផងអញ្ចឹងមិនមែនពាក់ព័ន្ធនឹងទូរស័ព្ទទំនើបមិនទំនើបទេគឺពាក់ព័ន្ធនឹងល្បឿនអ៊ីនធឺណិតអញ្ចឹងល្បឿនអ៊ីនធឺណិតអូខេត្រឡប់មកមេរៀនយើងវិញដល់ពេល disadvantages គាត់ថា sometimes you have to work in the evening miss colleague នឹកមិត្តរួមការងារ and office new នឹងនឹកដល់ព័ត៌មានក្នុងការិយាល័យអូខេសួស្តីវិបុលហើយពេលទៅគេឲ្យយើងស្ដាប់ម្ដងទៀតហើយគេឲ្យយើងស្រង់ពេលវេលាគាត់នេះពេលវេលារបស់គាត់ the time okay listen again and answer the following complete the notes note មានន័យថាកំណត់ហេតុកំណត់ត្រាណា about Michaela typical day មានន័យថា working day ការងារថ្ងៃធ្វើការណា typical day ថ្ងៃធ្វើការដល់ពេលថ្ងៃសម្រាក holiday ណាថ្ងៃវិស្សមកាល vacation day អូខេថ្ងៃឈប់សម្រាកដោយកន្លែងការងារឲ្យគឺ day off វាអញ្ចឹងណាអញ្ចឹងវាខុសគ្នាអញ្ចឹងយើងមើលម៉ោង7គាត់ធ្វើអ្វី get up get the kid ready គាត់ភ្ញាក់ពីគេងហើយគាត់រៀបចំកូនទៅរៀនណា and number 8:30 take the kid to school យកកូនទៅសាលា number 9 start work number 12 not number I'm sorry 12 o'clock have lunch and then 2:30 finish work អញ្ចឹងគាត់ធ្វើការម៉ោងតិចដែរគឺម៉ោង9ដល់ម៉ោង2កន្លះដកពេលញ៉ាំបាយថាកន្លះម៉ោងចុះ okay and question number 2 how long has she been with her current employer តើគាត់ធ្វើការជាមួយនឹង employer របស់គាត់ហ្នឹងតកែគាត់ហ្នឹងបច្ចុប្បន្នហ្នឹងរយៈពេលប្រហែលហើយ answer since she left school how long has she been home working តើគាត់ធ្វើការនៅផ្ទះហ្នឹងប្រហែលឆ្នាំហើយគឺ for 5 years number 3 is she doing anything different from normal this week តើនាងមានធ្វើអ្វីទេនៅក្នុងសប្តាហ៍នេះដែលខុសពីធម្មតាគឺគាត់ត្រូវទៅ office ណា she's going to the office every day to meet visitor you know in the listening she said that she can't invite the clients come over to her house គាត់មិនអាចអញ្ជើញឲ្យភ្ញៀវនោះមកលេងផ្ទះគាត់ទេមកលេងមករឿងការងារផ្ទះគាត់អញ្ចឹងគាត់ទៅ office ក្នុង grammar និយាយពី present tense អ្នកទាំងអស់គ្នាខ្ញុំបានបញ្យល់ក្នុងវីដេអូ clip ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលទៅក្នុងវីដេអូ clip ហើយអ្នកទាំងអស់គ្នាបើឆ្ងល់សួរខ្ញុំចោះខ្ញុំរីករាយនឹងឆ្លើយក្នុងក្រុមក៏ដោយ individual ក៏ដោយប៉ុន្តែខ្ញុំ recommend ណាខ្ញុំសំណូមពរគឺសូមសួរក្នុងក្រុមបើមេរៀនណាព្រោះកាលណាយើងសួរយើងដូចយើងជួយមិត្តភ័ក្តិយើងឲ្យរៀនដែរមិត្តភ័ក្តិយើងប្រកាសជាស្ដាប់ដែរបើយើងសួរតែឯងស្ដាប់បានតែឯងអញ្ចឹងវាអត់ចំណេញចាបើសួរក្នុងក្រុមវាចំណេញជាងព្រោះមនុស្សយើងចង់បានច្រើនណាអូខេ read these sentences សូមអានប្រយោគនេះឲ្យផ្គូផ្គងវានេះគេដាក់ I've always get up around 7 with letter B a routine activity សកម្មភាពកើតឡើងជាទៀងទាត់អញ្ចឹងកាលណាសកម្មភាពកើតឡើងជាទៀងទាត់គឺប្រើ present simple អានោះលំហាត់ទី3ទី4ណាnumber 2 I've been doing this kind of work for about 5 years ខ្ញុំបាននឹងកំពុងធ្វើការប្រភេទនេះអស់រយៈពេល5ឆ្នាំហើយចម្លើយបែបវាគឺ letter D an activity has started
in the past and continues in the present រឿងហ្នឹងកើតក្នុងអតីតកាលហើយតមកដល់បច្ចុប្បន្នហើយកំពុងតែបន្តទៀតជាសកម្មភាពដូច្នេះប្រើ present perfect continuous មើល number 3 I've been with the same company since I left school ខ្ញុំនៅជាមួយក្រុមហ៊ុនតាំងពីខ្ញុំចេញពីសាលានោះអញ្ចឹង a state that started in the past and continue to the present អញ្ចឹងយើងមើលទាំងអស់គ្នា present perfect simple និង present perfect continuous ខុសគ្នាត្រង់មួយជា state មួយជា activity ជាសកម្មភាពដែលយើងមើលឃើញសកម្មភាពឧទាហរណ៍ខ្ញុំនិយាយថា I teach English ហ្នឹងសកម្មភាពយើងឃើញណាបើសិនជា I am a teacher យើងឃើញសកម្មភាពទេអត់ឃើញទេតើតែយើងឃើញគាត់ទៅឈប់បរៀនបាទដឹងថាគាត់គ្រូតែបើដើរធម្មតាអត់ដឹងទេបើ teach យើងកន្លែងទៅឃើញតែគាត់បរៀនហ្មងអាហ្នឹងស្ថានភាពនិងសកម្មភាពគឺខុសគ្នាត្រង់ហ្នឹង I have a car ណាតើអ្នកទាំងអស់គ្នាធ្វើម៉េចដឹងថាខ្ញុំមានឡានគឺអត់ដឹងទេតើឃើញខ្ញុំបើកបរអញ្ចឹងបើកបរគឺ drive ឯង drive គឺជាសកម្មភាពដល់ពេលមានគឺជាស្ថានភាពអញ្ចឹងវាខុសគ្នាអញ្ចឹងកាលណាប្រើ present perfect continuous និយាយពីសកម្មភាពបើប្រើ present perfect simple ជាលក្ខណៈស្ថានភាពប៉ុន្តែអត្ថន័យប្រហែលគ្នាគឺកើតក្នុងអតីតកាលបន្តមកដល់បច្ចុប្បន្នណាចុងក្រោយគឺ present continuous tense I'm going into the office nearly every day this week គឺ present continuous គឺបង្ហាញអ្វីដែលកំពុងតែកើតឡើងក្នុងពេលកំពុងនិយាយចឹងហើយបានគេចំណាំនិយាយថា present continuous ជា present ពិតប្រាកដឯ present ផ្សេងទៀតមិនមែន present ពិតប្រាកដទេឈ្មោះ present មែនប៉ុន្តែមិនមែន present ពិតប្រាកដទេឧទាហរណ៍ present simple អមថាខ្ញុំបរៀនអ្នកទាំងអស់គ្នារាល់ថ្ងៃអានោះជា routine ណាមិនបរៀនថ្ងៃហ្នឹងឥឡូវហ្នឹងទេគឺបរៀនជារៀងរាល់ថ្ងៃអញ្ចឹងហៅថា routine ហើយតែឥឡូវហ្នឹងពងបរៀន grammar អាហ្នឹងបានឥឡូវណា I'm teaching grammar អាហ្នឹងបានឥឡូវហ្នឹងបើសិនជា teaching English every day អូខេនេះគេឲ្យយកលំហាត់លេខ4នេះយកទៅបំពេញឲ្យលំហាត់លេខ3គេគ្រាន់ឲ្យ match ឲ្យផ្គូផ្គងលំហាត់លេខ4គឺឲ្យយកទៅដាក់ឈ្មោះឥឡូវខ្ញុំដាក់ឲ្យហើយចម្លើយមានហើយណាអូខេចូលទៅតទៀតកន្លែងនេះគេឲ្យយើងយក verb ក្នុងវងកញ្ចក់ដើម្បីមកបំពេញអញ្ចឹងនេះជារឿងអ្វីអូខេ write the verb in brackets bracket វងកញ្ចក់សម្រាប់ភាសា British English សម្រាប់ American English គេអត់ប្រើពាក្យ bracket អញ្ចឹងទេគេប្រើ parenthesis អញ្ចឹង write the verb in bracket in its correct form and complete the tip for working from home what is tip everybody tips មានន័យថាការណែនាំណាការណែនាំណាអញ្ចឹងនេះជាការណែនាំពីវិធីធ្វើការងារនៅផ្ទះ8យ៉ាងលេខ0គឺជាលេខដែលគេសរសេរឲ្យយើងហើយគេដាក់គំរូហើយអញ្ចឹងលេខ1ទៅជាលំហាត់ដែលយើងត្រូវបំពេញឥឡូវខ្ញុំបំពេញឲ្យហើយអញ្ចឹងអ្នកនរគ្នាអាចអានបើសិនជាអ្នកទាំងអស់គ្នាធ្វើការងារនៅផ្ទះនេះជាគំនិតណាសូមយកគំនិតទាំងអស់នេះយកទៅប្រើណាធ្វើការនៅផ្ទះបច្ចុប្បន្នហ្នឹងគឺអ្នកណាភាគច្រើនធ្វើការនៅផ្ទះតែឥឡូវនេះខ្ញុំកំពុងបរៀនអ្នកទាំងអស់គ្នាខ្ញុំមិនមែននៅសាលាទេគឺខ្ញុំនៅផ្ទះណាថ្ងៃខ្លះខ្ញុំនៅសាលាថ្ងៃនេះខ្ញុំមិនហ៊ាននៅសាលាទេព្រោះយើងជួបពួកយើងម៉ោង6ដូច្នេះតម្រាំចប់ហ្នឹងម៉ោង7កន្លះឬ8ខ្ញុំបារម្ភខ្ញុំមិនសូវហ៊ានដើរយប់ទេតាំងពីគេបិទកូវីដតាំងពីថ្ងៃ20ខែមីនាឆ្នាំ2020មកខ្ញុំមិនដែលដើរយប់ទេខ្ញុំខ្លាចក្នុងការដើរយប់ណាស់ព្រោះអីខ្លាចមានរឿងណាមានរឿងទៅយើងពិបាកណាស់អញ្ចឹងសុខចិត្តការងារទាំងឡាយធ្វើពីផ្ទះហើយបើជួបពួកយើងម៉ោង6តម្រាំចប់យប់ជ្រៅពេកអញ្ចឹងអត់ហ៊ាននៅអញ្ចឹងមកផ្ទះសិននៅសាលាបានល្អវាបរិយាកាសល្អសូម្បីតែបរៀនអនឡាញក៏ដោយយើងនៅសាលាវាបរិយាកាសល្អវាមានប្រសិទ្ធភាពនៅផ្ទះក៏មានប្រសិទ្ធភាពដែរប៉ុន្តែបើយើងប្រសិទ្ធភាពវានៅក្នុងបន្ទប់បើនៅសាលាវាបន្ទប់ធំនៅផ្ទះយើងនេះបន្ទប់ទូចហ្នឹងអញ្ចឹងវាពិបាកប្រសិទ្ធភាពយើងមិនហ៊ានប្រើម៉ាស៊ីនត្រជាក់ធំអីអញ្ចឹងបន្ទប់យើងប្រើក៏វាទូចអញ្ចឹងវាពិបាកពេលនិយាយទៅក្នុងបន្ទប់ដឹងស្រាប់សំឡេងវាខ្ទរពេញហ្នឹងអញ្ចឹងសូមចិត្តមកទីវាលនៅកន្លែងវាលកដាលម្នាក់ឯងនៅជាន់លើណាអូខេអត់នៅហ៊ាននៅជាន់ក្រោមទេកុំឲ្យចូលសំឡេងថ្លង់ពីខាងក្រៅ
Dân sầm lên lưu chụp bát này tao còn gì chụp bát món này ở bên sầm lên ai làm khá nữa ok chẳng dân mở number 1 you need to find a quiet place to work where there are no distraction mình là ca rầm khan đấy. If you communicate with a client on a phone today rather than face to face, it is still important to dress for work as normal. Okay. ឡើយយើងចំណាយពេលជួបគ្នាចំនួន46នាទីហើយតែចាប់ផ្ដើមពិតប្រាកដគឺចំនួន35នាទីយើងទើបតែរៀនបាន35នាទីទេបើសាច់រៀនណាតែសាច់ដែលយើងជួបគ្នា40នាទីជាងហើយអូខេអញ្ចឹងone you can complete need to if you communicate with client on the phone today rather than face to face it's still important to dress for work as normal now that you have escaped present perfect from the office you still need peace and quiet at home don't answer the door neighbors or make social calls យ៉ាងធ្វើការនៅផ្ទះកុំភ្លេចណាលេខ3នេះត្រូវធ្វើម៉េចត្រូវកុំត្រូវដាក់ខ្លួនឲ្យច្បាស់ថាផ្ទះយើងជា office កន្លស្ងាត់មិនមានអ្នករំខានហើយកុំទៅលេងមិត្តភ័ក្តិចិត្តខាងអីណាហើយមិនបាច់បើកទ្វារទេណានឹងធ្វើផ្ទះនៅគេធ្វើការនៅផ្ទះកុំភ្លេចរឿងហ្នឹង Once you have been working from home for a while you may feel a bit lonely it might be worth going into office once or twice a week អញ្ចឹងបើយើងធ្វើការនៅផ្ទះយូរពេកក៏ល្អដែរគួរតែទៅកន្លែងមួយអាទិត្យម្ដងអីទៅមកភ្លេចកន្លែងណា Number 5 if you have been at the computer okay ស្រេចកាក់ចំពោះអក្សរព្រិលដូចខ្ញុំនិយាយជាមួយនឹងស្រីម៉ាប់ដែរគឺឬក៏ស្រីណុលដែរមិននិយាយទៅគឺមកពីបញ្ហាអ៊ីនធឺណិតខាងប្អូនទេអញ្ចឹងបានអ៊ីនធឺណិតបច្ចុប្បន្នវាពិបាកកាលមុនសម្ដេចយុរដ្ឋមន្ត្រីគាត់ share ឲ្យគាត់ថាសូម្បីតែនាយករដ្ឋមន្ត្រីក៏អ៊ីនធឺណិត Wi-Fi នឹងដាច់ដែរវាអញ្ចឹងណាហើយបញ្ហាអ៊ីនធឺណិតនេះមិនមែនតែស្រុកយើងសូម្បីនៅអាមេរិកក្មួយខ្ញុំបង្កើតកូនបងស្រីខ្ញុំគាត់គ្រួសារគាត់រស់នៅអាមេរិកក៏គាត់ថាអញ្ចឹងដូចគ្នាគាត់ប្រាប់មកថាពូអើយដូចតែគ្នាហ្នឹងស្រុកខ្មែរដាច់អ៊ីនធឺណិតពេលរៀនអីហ្នឹងព្រិលអីហ្នឹងស្រុកអាមេរិកនេះក៏អញ្ចឹងដែរអាហ្នឹងស្ដាច់ប្រទេសលើពិភពលោកហើយនៅតែមានបញ្ហាអ៊ីនធឺណិតអត់ច្បាស់អីដូចគ្នាព្រោះការប្រើរលកធាតុអាកាសវាមិនដូចប្រើយើងតខ្សែជាប់គ្នាទេព្រោះអ៊ីនធឺណិតសុទ្ធតែប្រើរលកធាតុអាកាសទាំងអស់អូខេអញ្ចឹងបើមើលឃើញហើយអក្សរព្រិលក៏ដោយកុំសេរីចិត្តកំចាត់លេខឃើញវិញណាព្រោះហ្នឹងមានន័យថាត្រូវហើយគ្រាន់តែអ៊ីនធឺណិតយើងវា slow អ៊ីនធឺណិតដែលប្រើជាមួយនឹង e-learning ល្អជាងគេមានតែ set card ទេប៉ុន្តែសំណាងមិនល្អដោយសារ set card វាសេវាវាមិនសូវមានសោះឥឡូវហ្នឹងបើ smart ឃើញតែពេញមែនប៉ុន្តែគ្មានប្រើកើតទេសម្រាប់ជាមួយនឹងប្រព័ន្ធរៀននោះឃើញតែពេញតែប្រព័ន្ធនេះកាលមុនខ្ញុំចូលចិត្តប្រើ smart ដែរតាតែឥឡូវអត់ទេអូខេអរគុណស្រីម៉ាប់អរគុណអរគុណអូខេត្រូវហើយសុខេងគឺដោយសារអ៊ីនធឺណិតគឺអញ្ចឹងទោះបីរៀនតាមប្រព័ន្ធអីក៏ដោយអ៊ីនធឺណិត slow គឺពិបាករៀនហើយណាអញ្ចឹងបងប្អូនកុំបារម្ភយើងមានវីដេអូ YouTube ពេលចប់ទៅបងប្អូនអាចរៀនបានដែរដោយសារយើងមាន YouTube មើលពេលក្រោយបានណាឥឡូវមើលមិនសូវច្បាស់ក៏អត់អីដែរយើងអាចមើលតាម YouTube ពេលក្រោយក៏បានប៉ុន្តែយើងមិនចង់អញ្ចឹងចង់មើលផ្ទាល់អញ្ចឹងព្រោះអីក៏ដោយដូចជាមើលការប្រកួតអីក៏ដោយយើងមើលផ្ទាល់វាមានន័យជាងមើលសារឡើងវិញណា Okay number 5 have been number 6 I'm working number 7 answer អូខេទាំងអស់គ្នាមើលលំហាត់នឹងហើយនឹងផ្ទៀងមើលវីដេអូ
clip ខ្ញុំបញ្យល់នៅក្នុងវីដេអូខ្ញុំតម្លាក់ជូនសប្តាហ៍មុនហើយមិនយល់ខ្ញុំរីករាយនឹងឆ្លើយតបណាកុំបារម្ភឲ្យសោះខ្ញុំឆ្លើយតបជានិច្ចអូខេឥឡូវនេះជា mini presentation ការរបៀបធ្វើបទបង្ហាញតូចមួយគឺតម្រូវឲ្យអ្នកទាំងអស់គ្នាដើរតួម្នាក់ជា A ម្នាក់ជា B អូខេម្នាក់គាត់និយាយពី job sharing ម្នាក់និយាយអំពី working from home ម្នាក់និយាយពី job sharing និយាយពីការងារបដគ្នាមួយទៀតនិយាយពីការងារធ្វើនៅផ្ទះអញ្ចឹងមិនដែរការងារបដគ្នាឧទាហរណ៍ថាយើងធ្វើគ្រូបឋមសិក្សាយើងបរៀនតែកន្លះថ្ងៃទេតែបើយើងបរៀន2ថ្នាក់ព្រឹកល្ងាចយើងបរៀនតែ3ថ្ងៃចប់ហើយក្នុង6ពេលហ្នឹងឲ្យម្នាក់ទៀតរៀនព្រឹកល្ងាចយកថ្នាក់យើងដែរតែអញ្ចឹងយើងអាចចំណេញពេលហ្នឹងហៅ job sharing អាចចំណេញពេលសម្រាប់បានច្រើនអូខេហើយគឺគ្រូវណ្ណៈគាត់ចប់បាត់ហើយនេះគ្រូវណ្ណៈគាត់ចប់រៀនជាមួយនឹងតែតោះនេះស្គាល់គ្រូវណ្ណៈឯងភួនវណ្ណៈគាត់ចប់បាត់ហើយនេះគាត់ដាក់ថតអី share screen ឯណាថតរូបសិស្សឯណាពេញហ្នឹងនេះយើងនៅតន់បានពាក់កណ្ដាលផ្លូវនៅឡើយអូខេតទៀតអ្នកទាំងអស់គ្នាអញ្ចឹងចំពោះ mini presentation នេះគ្រាន់តែជាលំហាត់ឲ្យអ្នកទាំងអស់គ្នារៀនធ្វើរវាងសិស្សម្នាក់ទៀតជាមួយនឹងសិស្សម្នាក់ទៀតខ្ញុំអត់មានអ្វីជូនទេគ្រាន់តែពន្យល់ណាធ្វើម៉េចនេះ find someone you like organize plan how you share the work តមកថែមទៀតមកបើមានណាworking from home set up an office space in the house plan your working hours and your breaks break ហ្នឹងពេលចេញលេងពេលសម្រាកOkay look at making contact or we call networking making contact ក៏បាន networking ក៏បានការធ្វើបណ្ដាញឬការធ្វើទំនាក់ទំនងមិនបានមនុស្សយើងត្រូវការបណ្ដាញមិនបានមនុស្សយើងត្រូវការទំនាក់ទំនងគឺធ្វើការងារគឺបើមានបណ្ដាញល្អពេលដែលយើងបាត់បង់ការងារមានមិត្តភ័ក្តិយើងជួយតែបើយើងនៅតែឯងអត់បណ្ដាញគឺពេលយើងបាត់បង់ការងារយើងពិបាកណាស់អូខេឥឡូវគេឲ្យរៀន vocabulary គេប្រាប់ថាពាក្យមួយចំនួនណាអូខេ tell your partner about your job use the expression to and choose the correct preposition អូខេកិរិយាសព្ទក្នុងភាសាអង់គ្លេសប្រើជាមួយនឹង preposition សឹងថាគ្រប់ទាំងអស់អញ្ចឹងតើកិរិយាសព្ទហ្នឹងប្រើមួយនឹង preposition អីអញ្ចឹងឧទាហរណ៍នេះគេដាក់ឲ្យយើង3 of for about មួយណា I work of for about I'm responsible for of about I usually report up at 2 I specialize about in for I'm involved in of for I deal for with and of I'm in charge of for or 2អញ្ចឹងមួយណាជាចម្លើយអូខេអញ្ចឹងខ្ញុំមានចម្លើយជូនអ្នកទាំងអស់គ្នាហើយគឺនៅក្នុងกระดาษមួយនេះ grammar ខ្ញុំមានធ្វើกระดาษឲ្យយើងហើយអ្នកទាំងអស់គ្នាមើលក្នុងវីដេអូ clip ទៅឃើញខ្ញុំបញ្យល់មិនខ្លះនេះ I work for ខ្ញុំធ្វើការឲ្យ I'm responsible for ខ្ញុំទទួលខុសត្រូវខាង I usually report to ខ្ញុំច្រើនធ្វើរបាយការណ៍ជូនI specialize in ខ្ញុំមានឯកទេសខាង I'm involved in ខ្ញុំចូលរួមជាមួយ I deal with ខ្ញុំដោះស្រាយជាមួយ I'm in charge of ខ្ញុំទទួលខុសត្រូវខាងឥឡូវគេឲ្យពាក្យយើងទាំងអស់10ប៉ុន្តែគេឲ្យជម្រើស3 attending going meeting អញ្ចឹងទៅឥឡូវគេឲ្យយើងយកពាក្យទាំងនឹងយកមកបំពេញទៅតាម reading នេះក្នុងសៀវភៅណា reading ក្នុងសៀវភៅឯនេះអូខេ reading ទាំងអស់នេះហើយខ្ញុំបានបំពេញរួចហើយអ្នកនរអាចមើលបានណាអូខេនេះ number 1 attending គឺអក្សរ A number 2 ideas number 3 group number 4 responsible number 5 in number 6 run number 8 make number 7 no number 9 socializing and number 10 successអូខេការបកប្រែអត្ថបទនេះមានណាបកប្រែរួចហើយណាគេនិយាយពីអីអត្ថបទហ្នឹងនិយាយពី network និយាយពីបណ្ដាញប៉ុន្តែឥឡូវយើងមើលលំហាត់លេខ5 According to the article បើតាមអត្ថបទ Where do people network and where are the reason and what are the reason មិន where ទេណាគេសួរថាតើមនុស្សតាមអត្ថបទខាងលើតើមនុស្សយើងធ្វើបណ្ដាញ network នៅណា
ហើយហេតុអីបានធ្វើគឺ in most event គ្រប់ព្រឹត្តិការណ៍ឲ្យតែយើងចូលរួមព្រឹត្តិការណ៍យើងស្គាល់គ្នាក្នុងព្រឹត្តិការណ៍យើងអាចធ្វើបណ្ដាញបានដែរហើយហេតុបានធ្វើបណ្ដាញហ្នឹង to help each other ដើម្បីជួយគ្នាទៅវិញទៅមក One more question would it be useful for you to join or set up similar networks ចម្លើយគឺ sure it would to help our mates when they are urgent okay sorry wait a moment Okay, everyone, let's go to next exercise. Starting conversation. We have 4 conversations. And then this is the place. The place at the conference, នៅឯសន្និសីទ over dinner នៅកន្លែងញ៉ាំអាហារពេលល្ងាច in someone's office នៅក្នុងកន្លែងនរណាម្នាក់ on a training course នៅវគ្គសិក្សារបស់វគ្គបណ្ដុះបណ្ដាលមួយអញ្ចឹង conversation ទី1យើងទាំងអស់គ្នាអាចចូលទៅក្នុងវីដេអូ clip ហើយស្ដាប់ conversation ហ្នឹងទៅនេះ conversation 1 conversation 2 conversation 3 conversation 4 okay and matching is that conversation 1 with letter C in someone's office conversation 2 with letter A at a conference conversation 3 with letter D on a training call conversation 4 with letter B over dinner អូខេទាំងអស់គ្នាមានអ្នកណាមួយបានមើលទេបានមើលវីដេអូ clip ហើយទេមានអត់មានអ្នកណាបានមើលអត់វីដេអូ clip 2មេរៀនវាស្មើនឹង4វីដេអូឥឡូវចប់ពី conference នេះហើយខ្ញុំនឹងដាក់ជូនភ្លាមហ្មងកុំឲ្យថាយូរកុំឲ្យថាយឺតពេលពិបាកមើលអត់ទាន់អីអញ្ចឹងចប់ពីហ្នឹងទៅខ្ញុំដាក់ជូនភ្លាមអូខេស្ដាប់វិបុលសិនវិបុលនិយាយអីអូខេជូរ៉ានិងសុខេងមានតែវិធីមួយយ៉ាងទេគឺដូរប្រព័ន្ធអ៊ីនធឺណិតពេលរៀនអ៊ីនធឺណិតបច្ចុប្បន្នគឺវាដូចតែគ្នាហ្នឹងអូខេដូចតែគ្នាហ្នឹងដូចតែគ្នាមិនមានន័យថាតម្លៃដូចតែគ្នាហ្នឹងមួយរៀលដូចគ្នាហ្នឹងអញ្ចឹងបើយើងតម្លៃដូចគ្នាដែរយើងយកអាណាប្រើបានមួយអាទិត្យមួយរៀលដូចគ្នាហ្នឹងតែមករៀនណាមួយអាទិត្យ$1រៀនមិនអស់ទេអូខេអញ្ចឹងយើងមកមើលសាច់រឿងយើងតទៀតសាច់មេរៀនយើងតទៀតក្នុងសន្ទនាទាំងអស់ហ្នឹងមានការនិយាយសួរឆ្លើយអូខេសួរឆ្លើយអញ្ចឹងគេឲ្យយើងចាប់អារម្មណ៍ទៅលើសំណួរដែលប្រើក្នុង conversation សំណួរទាំងអស់ហ្នឹងមាន11អញ្ចឹងយើងសំណួរនឹងវោហារសាស្ត្រនៃការប្រើ expression វោហារសាស្ត្រណាវោហារសាស្ត្រនៃការប្រើណាវោហារស័ព្ទអញ្ចឹងក្នុងវោហារស័ព្ទនៃការប្រើនិងសំណួរនៃការប្រើគួរតែឆ្លើយបែបម៉េចអញ្ចឹងគេឲ្យយើងគូកងចម្លើយបើតាមខ្ញុំដាក់ឲ្យយើងធ្វើនៅក្នុងវីដេអូ clip បើយើងបានធ្វើយើងប្រកាសជាបានចម្លើយដូចខ្ញុំអញ្ចឹងអូខេទោះបីចម្លើយមិនដូចក៏មានការយ៉ាងហោចក៏ត្រូវច្រើនដែរណាអូខេអញ្ចឹងដូចជា nice to meet you with pleased to meet you too
Do you two know each other already? Well, we've spoken on the phone few times. Would you like a coffee? Thanks. So, have you enjoyed this morning? Letter J. Yes, it was very interesting. Is this your first time at one of these events? Letter A. Yes, it is. And you? May I join you? Answer letter E. Sure. You are a colleague of Martin Urbach, aren't you? Answer letter K. That's right. He works in our Barcelona office. And how do you know him? How do you know him? Yes, answer letter L. We were both at Alcatel together. How many children do you have? Answer F. 2, twin. Have you always lived in Lille? Letter G. Yes, most of my life. I know your company is looking for a partner on this Thai project. Letter A. Yes. Is that something you might interested in? Okay, ទាំងអស់គ្នាសូម practice speaking រៀនសួររៀនឆ្លើយដោយប្រើ expression ទាំងនេះជាមួយនឹងចម្លើយទាំងអស់នេះជាវោហារសាស្ត្រណាជា expressionអូខេភក្តីបាន voice ក្នុង Telegram ហើយភក្តីចិត្តអស់ថ្មទូរស័ព្ទហើយតែកំពុងសាកមែនអូខេមើលទៅរត់តនេះខ្ញុំសល់ថែបជាម៉ោង8ហើយបានចប់មើលទៅស្នាក់យើងអូខេឥឡូវយើងមើលនេះជាការរៀនសួរឆ្លើយដោយប្រើ expression មានន័យថាវោហារសាស្ត្រមានន័យថាការនិយាយណាសម្ដីនៃការនិយាយអូខេឥឡូវយើងមើលកន្លែង develop a conversation ការបង្កើតសន្ទនាអ្នកទាំងគ្នាពេលយើងចង់សន្ទនាគ្នាយើងនិយាយអីមុនគេអូខេ for you គេកងអីdeveloping a conversation ការបង្កើតសន្ទនាអញ្ចឹងពេលយើងបង្កើតសន្ទនាយើងចង់និយាយជាមួយដៃគូម្នាក់ទៀតតើយើងនិយាយអីមុនគេតើយើងប្រើភាសាអីមុនគេពេលយើងសន្ទនាអូខេឃើញយើងពិបាកយើងប្រាំងពិបាកយើងមិនដឹងឆ្លើយថាម៉េចហ្នឹងឥឡូវគេប្រាប់នេះgreet the other person សូមស្វាគមន៍ម្នាក់ទៀតដូចជាខ្ញុំមុននឹងអ្នកទាំងចូលមកខ្ញុំដាក់ good evening អញ្ចឹងអាហ្នឹងស្វាគមន៍ហ្នឹងហើយសម្រាប់ឲ្យយើងឲ្យគេហៅយើងថាម៉េចណាសម្រាប់ឲ្យគេហៅយើងថាម៉េចយើងត្រូវឆ្លើយត្រូវណែនាំខ្លួនឯង Hello my name ពិសិដ្ឋអញ្ចឹងចាអញ្ចឹងគេប្រកាសជា Oh nice to meet you ពិសិដ្ឋ I'm Dara អញ្ចឹងណាអាហ្នឹងសន្ទនាគឺគេធ្វើអញ្ចឹងដំបូងគឺ greet the other person and then introduce yourself and then talk about the event តើមកយើងនិយាយពីព្រឹត្តិការណ៍អីផ្សេងៗទៀតដែរយើងអាច describe your job ពីព័ត៌មានការងាររបស់យើង talk where you come from និយាយពីតើទីតាំងយើងមកពីណា find a reason for doing business in the future introduce a partner your partner to someone else and then meet another person បើយើងអស់ហើយនិយាយគ្នាអស់ហើយយើងទៅជួបម្នាក់ទៀតទៅហើយចាប់ផ្ដើមលំដាប់ពីដំបូងមកវិញនេះគេប្រាប់យើងវិធីសន្ទនាណាជួនកាលយើងមិនចេះភាសាទេយើងចេះប៉ុន្តែយើងមិនដឹងថានិយាយមួយគេអីមុនគេគឺ hello តែយើងមិនមែន hello ណាប្រពៃណីខ្មែរយើងគឺ
ជំរាបសួរលើកដៃសំពះណាប្រពៃណីខ្មែរយើងគឺ greeting ដែរទោះបីជាសំពះហ្នឹងក៏ greet ដែរណា greet other person ស្វាគមន៍មនុស្សម្នាក់ផ្សេងទៀតអូខេយើងហៅថាបដិសណ្ឋារកិច្ចក៏បាននេះវិធីបង្កើតការសន្ទនាគឺធ្វើតាមជំហានហ្នឹង1 2 3 4 5 6 7 and 8មានទាំង8នេះខ្ញុំមានបកប្រែជំហានហ្នឹងអត់ទេក្នុងនេះអូអត់មានផងអត់មានទេអត់មានទេអត់មានទេណាអូខេអញ្ចឹងមិញខ្ញុំបាននិយាយបកប្រែជូនហើយដំបូងស្វាគមន៍បន្តមកណែនាំខ្លួនដើម្បីឲ្យគេហៅយើងបន្តមកនិយាយពីផលិតការអ្វីដែលយើងចង់និយាយបន្តមកនិយាយពីរឿងការងាររបស់យើងបន្តមកនិយាយពីរឿងថាយើងមកពីស្រុកណាហើយបន្តមកយើងប្រាប់ថាយើងចង់រកស៊ីអីបន្តមកយើងណែនាំមិត្តភ័ក្តិយើងដែលដើរជាមួយគ្នាហ្នឹងឲ្យមានតែស្គាល់ចឹងទៅធ្វើម៉េចឲ្យ conversation យើង long lasting មានថារយៈពេលបានយូរបន្តិចមុនហ្នឹងទៅនិយាយជាមួយអ្នកណាផ្សេងទៀតពេលយើងចូលពិធីអ្វីមួយផ្សេងគេឲ្យយើងសន្ទនាបែបហ្នឹងណាអូខេនេះគឺជាប្រធានបទរបៀបនៃការសន្ទនាអញ្ចឹងអ្នកទាំងគ្នាអាចប្រើមេរៀននេះដើម្បីសន្ទនាបានណាអូខេ hello អ្នកនៅលើ YouTube បើសិនជាសិស្សសូមដាក់ ID ផងណាព្រោះខ្ញុំឃើញមានអ្នកមើលនៅលើ YouTube អញ្ចឹងបើសិនជាសិស្សសូមដាក់ឈ្មោះមកណាដាក់ ID មិនដាក់ឈ្មោះទេដាក់ ID មកយើងមើល business correspondent writing របៀបសរសេរសម្បត្តិឆ្លើយឆ្លងបែបធុរកិច្ចសម្បត្តិឆ្លើយឆ្លងធុរកិច្ច correspondent មានន័យថាសម្បត្តិឆ្លើយឆ្លងធុរកិច្ចសង្ស័យមិនមែនជាកូនសិស្សខ្ញុំទេព្រោះអីអត់ឃើញដាក់ comment តែមិនមែនថ្នាក់យើងមើលទេថ្នាក់ប្រហែលជាអ្នកណាផ្សេងមើលអូខេទោះបីអ្នកណាក៏ដោយសូមស្វាគមន៍សម្រាប់អ្នកនៅក្នុង YouTube Is it all related to her work សំទោសខ្ញុំចេះតែអានអត់ដឹងថាតើគេឲ្យធ្វើអ្វីអ្នកទាំងអស់គ្នាមើលណា Read the correspondence on Evelyn's desk and answer this question សូមអានការឆ្លើយតបការឆ្លើយឆ្លងបែបធុរកិច្ចនៅលើតុរបស់ Evelyn ហើយឆ្លើយសំណួរទាំងនេះនេះយើងមើល Is all related to her work No it isn't Which is formal the memo and the letter What is it about the content language and tell you this អ្វីទៅជា formal គឺ memo និង letter អ្វីទៅហៅថា memo អូខេបងប្អូន memo មានន័យថាអនុសារណៈនេះឯណា memo មួយនេះជា memo ណាបកប្រែថាអនុសារណៈ memorandum មកពីពាក្យ memorandum ណាយើងដឹងតាមរយៈតាមភាសាផ្លូវការគេប្រើក្នុង memo ឬ letter ភាសាមិនផ្លូវការគេប្រើក្នុង email យើងមើលទាំងអស់គ្នាwhich is internal communication អ្វីទៅហៅថាទំនាក់ទំនងផ្ទៃក្នុងគឺហៅថា the memo មួយណាជាទំនាក់ទំនងផ្ទៃក្នុងគឺ the memo Did anyone else receive it តើមានអ្នកផ្សេងក្រៅពីអ្នកផ្ទៃក្នុងហ្នឹងទទួលទេ No No one received it because a memo only for internal communication អញ្ចឹង memo មិនមានអ្នកដទៃក្រៅពីផ្ទៃក្នុងទេណាអូខេអញ្ចឹង how is the memo different to the letter and the email How is the memo different to the letter and the email តើ memo មានលក្ខណៈខុសគ្នាយ៉ាងម៉េចខ្លះចំពោះសម្បត្តិនិង email Think about the following សូមគិតទៅលើខាងក្រោមនេះ the layout រចនាបថ the beginning and the end ចំណុចចាប់ផ្ដើមនិងចំណុចបញ្ចប់ the paragraphs កថាខណ្ឌរបស់គេ Find abbreviation which mean the followings សូមរកពាក្យអក្សរកាត់ដែលមានន័យសម្រាប់ telephone សម្រាប់ as soon as possible at ហើយនឹង subject or with reference to អញ្ចឹងអ្នកឲ្យមើលនេះគេហៅ memo គឺមាន structure បែបនេះមាន layout បែបនេះដល់នេះ email គឺមាន layout សាមញ្ញជាងគេហើយភាសាវាមិនផ្លូវការទេភាសាធម្មតាអូខេហើយនេះជាសម្បត្តិណា letter
មួយនេះជាសម្បត្តិផ្លូវការដូច memo ដែរប៉ុន្តែសម្បត្តិសម្រាប់ផ្ញើចេញក្រៅ memo សម្រាប់ផ្ទៃក្នុងណាសម្រាប់ផ្ទៃក្នុងអូខេភាសារបស់វាភាសាពិសេសសំខាន់ៗគេបានគូសបន្ទាត់ក្រហមពីក្រោមនេះអានេះឃើញទេភាសានេះជាភាសា formal និង informal វាមានន័យដូចគ្នាប៉ុន្តែសរសេរភាសាខុសគ្នា In English the more formal the more word used okay so everyone look at the language like this one the language for formal writing the language for formal writing and here the underline here the language for informal writing and this one also formal writing so can you match them formal and informal together with this exercise នេះលំហាត់នេះគេឲ្យយើងធ្វើអីគឺគេឲ្យមើលភាសាមួយជាងនេះ formal less formal មួយជាងនេះ formal តើវាដូចគ្នាន័យដូចគ្នាតែសរសេរខុសគ្នាយ៉ាងម៉េចឧទាហរណ៍ hi និង less formal ដល់ពេល more formal dear less formal just a quick note to say and more formal you say I am writing to thanks for your email further to previous meeting with regard to your letter dated and then it was good to see you last week can you get dây chừng would you like to suggest that anh đang xem formal là informal how about I would like to what about I'm afraid that or I'm sorry that okay I would like to apologize for nhưng anh là gì thầm đá thà I'm sorry that okay nhưng mà number 7 great news anh đang xem informal xem formal nhưng vậy we are pleased to the bad news is anh đang informal là về formal nhưng còn phải chẳng thế cứ unfortunately okay vi bolអូខេមិញខ្ញុំនិយាយទៅក្នុង Telegram និយាយជាមួយនឹងវិបុលក៏ដូចជាបងប្អូនទាំងអស់នៅក្នុងក្រុមបងប្អូនអាចត្រឡប់ទៅស្ដាប់ខ្ញុំក្នុង Telegram តិចក៏បានដើម្បីចង់ដឹងថាជួនកាលអ៊ីនធឺណិតយើងខ្លាំងក៏ប៉ុន្មានប៉ុន្តែវាដោយសារទូរស័ព្ទយើងប្រើមួយថ្ងៃមកហើយវារៀងមានជាប់ខេកនេះមានថាជាប់ spam ជាប់អីចឹងវាដើម្បីឲ្យ clear បានយើងបិទវាចោល1នាទីទៅបិទហើយសម្រាប់វា1នាទីពេញអញ្ចឹងហ្មងបើកមកវិញគឺប្រកាសជាអ៊ីនធឺណិតយើងកម្លាំងវាខ្លាំងពេញវិញហ្មងខ្ញុំអាសាបិទតែទូរស័ព្ទមួយថ្ងៃខ្ញុំបិទ2ដងណាដោយសារខ្ញុំប្រើអ៊ីនធឺណិតច្រើនហើយបិទទៅគឺឡើងវិញគឺល្អវិញហ្មងតែបិទមិនបិទឲ្យបើកវិញណាបិទសម្រាប់1នាទីចាំសម្រាប់1នាទីយ៉ាងតិចបិទចោលឲ្យដើរតាណាតណៃចុះឡើងទៅហើយចាំបើកមកវិញអូខេតមកវិញណានេះ I would be grateful if you could អាហ្នឹងសម្រាប់ formal language ដល់ពេល informal គេនិយាយខ្លី can you if you have any further query និង question problems please do not hesitate to contact me សូមកុំស្ទាក់ស្ទើរតាក់ទងមកខ្ញុំតែបើយើងនិយាយ informal និយាយខ្លី do you want me to okay មួយទៀតគេឲ្យសរសេរទាំងពីរ may I remind you don't forget ស្មើនឹង don't forget may I remind you ខ្ញុំសូមរំលឹកអ្នកប៉ុន្តែក្នុង informal និយាយថា don't forget we look forward to working with you see you soon ធម្មតាដល់ formal និយាយឡើងវែងចុងក្រោយធម្មតាយើងប្រើខ្លីអត់មាន structure ច្រើនទេ all the best wishes all the best regards ប៉ុន្តែនៅក្នុង formal យើងប្រើ yours sincerely
ចឹងភាសាខ្ញុំបំពេញទាំងអស់នេះ QQ ហ្នឹងបានមកពីណាគឺបានមកពីពាក្យគេគូបន្ទាត់ពីក្រោមនៅក្នុងសម្បត្តិទាំង3នេះសម្បត្តិទី1ឈ្មោះ memo ឬគេហៅថា memorandum ជាការជូនដំណឹងផ្ទៃក្នុងឬហៅថាអនុសារណៈចំសម្បត្តិមួយនេះគឺជាប្រភេទ email យើងបើកតាមកុំព្យូទ័រឬតាមទូរស័ព្ទអានេះគឺសម្បត្តិមួយដែលជាសម្បត្តិធម្មតាជា letter ណា Okay look at speaking talking to yourself talking about yourself នេះជានិយាយពីពាក្យប៉ុណ្ណឹង speaking មួយទៀតអញ្ចឹងអ្នកទាំងអស់មុននឹងចូលទៅ speak ល្អតើតែអ្នកទាំងគ្នាមើល speaking succession ណា The question on this page are very commonly asked However you may be nervous when meeting new people so it's important to practice your answers so that you can feel confident ជួនកាលសំណួរសាមញ្ញឯងប៉ុន្តែយើងអត់ដែលនិយាយយើងពិបាកដែរណាយើងអាចភាំងអាចវែងអញ្ចឹងគេថាទោះបីសំណួរធម្មតាមិនក៏ដោយដើម្បីខ្លាចជាអ្នកសន្ទនាល្អដើម្បីខ្លាចជាអ្នកនិយាយល្អយើងត្រូវតែហាត់សួរឆ្លើយសួរនៅណាសួរនៅមកកញ្ចក់ឆ្លើយមកកញ្ចក់ហាត់យូរទៅប្រកាសជានេះដូចខ្ញុំបង្រៀនយ៉ាងអ្នកនរគ្នាខ្ញុំបង្រៀនយ៉ាងដែរមិនមែនខ្ញុំនិយាយរិលរហូតអញ្ចឹងជាធម្មជាតិទេណាមិនមែនទេគឺខ្ញុំរៀនដែររៀននិយាយរៀន present បាក់ការខ្ញុំនៅជាសិស្សខ្ញុំ present ហើយពេលដែលខ្ញុំធ្វើជាគ្រូបង្រៀនខ្ញុំមុនទៅរៀនខ្ញុំនិយាយមុខកញ្ចក់ខ្ញុំហាត់នៅមុខកញ្ចក់ហាត់សួរហាត់ឆ្លើយហាត់និយាយមួយនិស្សិតក៏នៅតែទៅជួបនិស្សិតមានការ nervous អង់គ្លេសហៅថា nervous មានការភាំងអីចឹងដែរណាប៉ុន្តែ 2-3 ថ្ងៃទៅលែងអីដោយសារយើងបានហាត់ជាមុនតែបើមិនបានហាត់ទេទោះបីយើងប្រកែមិនក៏ដោយចូលទៅនិយាយមួយគេដឹងមិនដឹងនិយាយអីលើហើយណាអូខេទោះបីជាសំណួរធម្មតាសួរថា how are you សុខសប្បាយអត់ជំរាបសួរហ្នឹងក៏នឹកឃើញផងណាសូម្បីជំរាបសួរហ្នឹងក៏នឹកឃើញផងសូម្បីតែ good morning ក៏នឹកឃើញផងអាហ្នឹងមកពីយើងអត់ដែលនិយាយអញ្ចឹងតើយើងហាត់និយាយណាអញ្ចឹងយើងមើលនេះជាប្រភេទសំណួរដែលគេប្រើជាទូទៅមិនជាសំណួរដែលហៅថា expression វោហាសាសម្រាប់និយាយ expression ដូចជា Nice to meet you my name is Share ប៉ុន្តែក្នុងប្រយោគនេះពីលេខ0ដល់លេខ F គឺមានកំហុសមួយជានិច្ច from 0ចាប់ពីលេខ0សំទោសណា from O to F ចាប់ពីអក្សរ O ទៅដល់ F គឺមានកំហុសមួយកំហុស O គេធ្វើជាគំរូឲ្យហី Nice to meet you my name is Share How about A Yes I am thinking English is very important for this kind of work because everyone use Englishes in business nowadays អញ្ចឹងគឺកន្លែងខុសគឺយើងដឹងអត់ទាំងអស់គ្នាដឹងឯងកន្លែងខុសកន្លែងណាអ្នកណាដឹងគឺកន្លែង I'm thinking verb I think បានត្រូវណាអត់ប្រើ I'm thinking ទេប្រើ I think Okay Well it's a business study degree and I'm interested in marketing ខុសគេមិនដែលនិយាយ I'm interesting ទេគឺ I'm interested I'm fromណា I'm from I like to work man I like work I like to work ណា Actually I'm finished No I have just finished បើចឹង I have just finished man I'm just finished I have just finished with ED Sin about 6 years បើប្រើ about កុំប្រើ sin បើប្រើ sin កុំប្រើ about អញ្ចឹងលុប about ចេញ sin 6 years អូខេតបពីកែហើយសូមយកមកសរសេរឲ្យត្រូវទៅនឹងការឆ្លើយតបអមគេសួរយើង Hello nice to meet you I'm Carl ឆ្លើយមិនវិញនេះឆ្លើយ Nice to meet you too my name Pierre And where are you from Answer I'm from small town in northern Switzerland Let us see A do you work or are you a student Answer letter E Actually I have just finished my degree in University of Zurich And then that's interesting What do you like most about your study Answer B Well it's a business study degree and I'm interested in marketing And what are your
plans for the future? Answer D. I like to work in marketing department như thế này. Chẳng for next, do you think English will be important in your career? Answer A. Yes. And last one. So how long have you been learning English? Letter is F. Chẳngអ្នកទាំងទៅ practice answer and asking question. សួរនិងឆ្លើយសំណួរទាំងអស់នេះក្នុងតំបន់នេះដើម្បីចេះនិយាយណាមិនភាសាអង់គ្លេសបានល្អចេះនិយាយភាសាអង់គ្លេសបានល្អសូមហាត់សួរឆ្លើយនៅក្នុងលំហាត់ទី1ទី2នេះបន្តមកអ្នកទាំងអស់គ្នានេះនិយាយអំពី wait a moment សូមលុបវាចោលសិនលំហាត់ទី4នេះជាលំហាត់ឲ្យយើងធ្វើខ្លួនឯងដោយយើងបង្កើត scenario ខ្លួនឯងបង្កើតវគ្គខ្លួនឯងនេះ After you have exchanged personal information you may go on talk about business topics here are some topics you might discuss អូខេអានេះជា topic ដែលយើងគួរ discuss នៅក្នុងការនិយាយអានេះមិញយើងនិយាយអំពីទាំងអស់នេះសុទ្ធតែជា personal question អញ្ចឹងបន្ទាប់ពីអស់ពី personal question គួរតែងាកទៅ topic អី topic ដូចជា business in your home country the importance of English in business the effect of technology on business present and future changes in working life training and development in working place ways of selling products or services okay អញ្ចឹងយើងយក topic មួយណាយកទៅនិយាយបន្ទាប់ពីនិយាយ personal question ហើយ personal conversation យើង conversation ដំបូងនិយាយពីរឿង personal they talk about yourself after talking about yourself we should move to a business topic ណាអូខេឥឡូវយើងមើល listening បន្ទាប់ទៀត listening ហ្នឹងមានចាប់ពីត្រឹមនេះទៅនៅឲ្យមើលកន្លែងបកប្រែខ្ញុំបានដាក់ពេញមក listening ហ្មង 1.3 អូខេនេះ listening កន្លែងនេះទេនេះ 1.3 នេះដំបូងគឺនិយាយពីរឿង personal ទេចាដល់ personal មាននេះ and where do you live exactly what time ដល់ពេលចាប់ពីត្រឹម letter B នេះទៅចាប់ផ្ដើមចូល business topic ហើយអូខេអញ្ចឹងចូល business topic អ្នកគ្នាមើលនេះខ្ញុំបានដាក់ចម្លើយជូនអ្នកទាំងអស់គ្នារួចហើយនេះអានេះយកចេញពី listening ទេណានេះយកនេះwell I suppose that ឃើញទេwell I suppose that អញ្ចឹងទៅណា well I suppose that ហើយមិនបានចេះចេញអាហ្នឹងមកអញ្ចឹងអូខេអញ្ចឹងwell I suppose that tourism is quite important to the area and there are many small farms to sow agriculture also Zurich where I study is more famous of course for banking and financial services How is working life changing your country? Answer. Sorry, can you repeat that question, please? អញ្ចឹងបើយើងស្ដាប់មិនច្បាស់យើងអាចសួរគេបែបនេះ Can you repeat the question, please? Yes. How is working life changing in your country? I think that more and more people are moving to the city, or they are commuting in every day. In my opinion, the biggest change has come from technology. But then that's probably true everywhere, not just in my country. Okay, so I think we have finished module 1 already. យើងបានបញ្ចប់ module 1 នេះហើយយើងនៅសល់ម៉ោងរដ្ឋបាលប្រហែលជា10នាទីហ្នឹងអញ្ចឹងត្រូវការម៉ោងតម្រាំចប់មេរៀនទី2ត្រូវការដល់ម៉ោង8ហើយអញ្ចឹងអូខេអញ្ចឹងនេះជាអ្វីដែលសង្ខេបដែលអ្នកទាំងអស់គ្នាត្រូវចងចាំសង្ខេបចេញពីមេរៀនទី1ហ្នឹងគឺទី1ភាសាសម្រាប់ឆ្លើយនឹងសំណួរឆ្លើយសួរសំទោសឆ្លើយទៅនឹងសំណួរផ្ទាល់ខ្លួននេះភាសាសម្រាប់ឆ្លើយទៅនឹងសំណួរផ្ទាល់ខ្លួនប្រើខាងក្រោមនេះមួយទៀត expressing opinion and preferences អ្វីដែលពេលយើងចង់បញ្ជាក់គំនិត
បញ្ចេញកំណត់ខ្លួនឯងយោបល់ខ្លួនឯងគឺ I think that in my opinion ចឹងទៅ I think I prefer I agree ចឹងទៅ speculating ការសោកស្ដាយយើងគួរតែប្រើពាក្យអស់នេះ speculating នេះមានន័យថាការសោកស្ដាយណា I suppose that I would think that I don't know for certain but I expect ទៅ asking someone to repeat something ពេលយើងចង់ឲ្យគេនិយាយរឿងអីឡើងវិញដោយសារយើងស្ដាប់បានសម្ប្រើភាសាអស់ទាំងនេះអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់ចំនួន5នាទីណាយើងអាចសម្រាប់5នាទីបាទបាទបាទគ្រូពាក្យថា again ហើយ repeat យើងប្រើខុសគ្នាអត់ពាក្យថា again និង please និង repeat repeat អូខេចាyes again គឺជា adverb again គឺជា adverb I repeat គឺជា verb មានន័យថា again គឺជាគុណកិរិយា I repeat ជាកិរិយាសព្ទប៉ុន្តែបើបកប្រែដូចគ្នាណាម្ដងទៀតប៉ុន្តែខុសគ្នាត្រង់អញ្ចឹងឯងត្រង់ថា repeat ជាកិរិយាសព្ទ again ជា adverb again នេះ modify ឲ្យ verb say I repeat វាអត់មាន modify ណាគឺវាដើរតួខ្លួនឯងខ្លួនយ៉ាងហ្មងអូខេចាបាទអរគុណច្រើនយើងសម្រាប់ឲ្យ5នាទីចុះញ៉ាំទឹកញ៉ាំអីបន្តិចចូលវិញណាបន្តិចណាចូលមេរៀនទី8ហើយមិនបាច់ចេញ account ទេមិនបាច់ចេញទេខ្ញុំរហូតដល់ញ៉ាំទឹកនេះដែរអេតើចប់មេរៀនទី2សិនណាអូខេចាំម៉ោង8ចប់ហើយអូខេថ្ងៃក្រោយរៀនឲ្យហើយមកដើម្បីលឿនណាអត់រៀនគឺខ្ញុំត្រូវការបញ្យល់ច្រើនអញ្ចឹងហើយណាអូខេអញ្ចឹងចប់មេរៀនទី1ហើយអញ្ចឹងសូមសម្រាប់តែ5នាទីឯងម៉ោង3នាទីម៉ោងខ្ញុំសម្រាប់តែផ្លែខ្ញុំទៅញ៉ាំទឹកផ្លែខ្ញុំឡើងមកវិញណាអញ្ចឹងបាច់ចេញតាណាទេខ្ញុំញ៉ាំទឹកផ្លែទេខ្ញុំឡើងមកវិញហើយឥឡូវយើងរៀនមេរៀនទី2ណា
Ok, số đấy thằng Akania, dương chập đàm làm quýnh. Dạ về 5 នាទីល្មមក្នុងមេរៀនទី2យើងនិយាយពី company benefits ផលប្រយោជន៍ក្រុមហ៊ុនជាដំបូងសូមមើលពាក្យ benefits and incentive benefits and incentive គឺផលប្រយោជន៍និងការលើកទឹកចិត្តពេលយើងធ្វើការយើងចង់បានផលប្រយោជន៍និងការលើកទឹកចិត្តភាសាអង់គ្លេសបានប្រើបានដកស្រង់អ្វីដែលជាការលើកទឹកចិត្តនិងផលប្រយោជន៍ដែលបុគ្គលិកទូទាំងពិភពលោកចង់បានណាគេស្រង់បាន10ចំណុចគឺទី1យើងមើល an impressive job title training and development ការបណ្ដុះបណ្ដាលនិងការអភិវឌ្ឍ a good salary a pension flexible working hours opportunity to travel opportunities for promoting parental leave days off and holidays a company car គេចង់បាន10ចំណុចហ្នឹងគេធ្វើ survey ទៅគឺបាន10ចំណុចហ្នឹងតាមកំណត់យើងក្នុង10ចំណុចយើងចង់បានអ្វីមុនគេ For me I choose a good salary How about you សម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើស good salary ទី1 Number 2គឺ flexible working hours and number 3 training and staff development ចុះយើងវិញអ្នកនរនេះឆ្លើយមួយមកអ្នកណាអាចឆ្លើយបានតើអ្នកទាំងអស់គ្នាចង់បានអ្វីទី1ខ្ញុំ good salary good salary អូខេមកលុយដូចខ្ញុំដែរលុយមានអ្វីៗគ្រប់យ៉ាងបាទមានលុយគឺមានអ្វីៗគ្រប់យ៉ាងត្រឹមត្រូវតែមានមួយយ៉ាងគាត់លុយទិញមិនបានក្តីសុខអត់ទេក្តីសុខក៏លុយទិញបានដែរអីចឹងលោកគ្រូពេលវេលាហ្នឹងហើយពេលវេលាទេអត់បានទេបាទតែបានទេនោះយើងចាស់ដោយសារអីចាស់ដោយសារពេលវេលាបាទហ្នឹងហើយតែយើងចង់ចាស់ទេគ្រប់គ្នាអត់ចង់ទេណាប៉ុន្តែយើងទប់មិនបានទេអូខេមនុស្សយើងឈឺដោយសារយើងរស់នៅយូរទៅឈឺហើយអាហ្នឹងពេលវេលាដូចគ្នាអញ្ចឹងពេលវេលាគ្រប់គ្រងអ្វីទាំងអស់ដែលគ្មានអ្នកណាទៅទិញបានដូរបានទេតែក្រៅពីនឹងទិញបានសេចក្តីសុខក៏ទិញបានដែរឧទាហរណ៍ខ្ញុំក៏មុនខ្ញុំប្រាថ្នាថាចង់បានទូរស័ព្ទទំនើបកាលពេលខ្ញុំនៅឆ្នាំ99 2000នេះឃើញគេកាន់ទូរស័ព្ទកាលនោះខ្ញុំនៅរៀននិស្សិតនៅនិស្សិតសាកលវិទ្យាល័យនៅឡើយឆ្នាំ99ខ្ញុំនិស្សិតឆ្នាំទី2នេះឆ្នាំទី2ខ្ញុំឃើញពួកម៉ាក់កាន់ទូរស័ព្ទល្អទំនើបNokia N97 ក្នុងល្បីអូចង់បានណាក្នុងចិត្តអត់មានសេចក្តីសុខសោះស្រាប់តែធ្វើការឆ្នាំ2001ធ្វើការក៏ឃើញទូរស័ព្ទគេឡើងដល់សេរី N97 Nokia ទិញបាន N97 មួយតម្លៃ$900អូយមានសេចក្តីសុខមែនតើហ្នឹងគឺសេចក្តីសុខលុយទិញបានមែនណាអូខេម៉ូតូអត់តាន់ទិញទូរស័ព្ទមុនណាម៉ូតូសុខចិត្តជិះអាចាស់ទិញទូរស័ព្ទមុនតាំងពីនោះមកមហិច្ឆតាផ្នែកទូរស័ព្ទលែងសូវមានពោះទិញមកដូចមិនដូចបំណងមិនដូចអ្វីដែលគិតផងយកមកប្រើអត់សូវល្អស្រាប់តែគេចេញ iPhone ឆ្នាំ2000ដូចជា2007អីឃើញគេមានប្រើ iPhone 3G អីចង់បាន iPhone គេ1000ជាងតម្លៃវាទិញបានមួយគេ iPhone 4ដល់យកមកមើល iPhone ពិតជាផ្ដល់សេចក្តីសុខមែនមិនខុសពី Nokia កាលយើងទិញ Nokia នឹកឃើញដល់ពេលយកមកប្រើវាអត់ដូចបំណងពិបាកប្រើដល់ពេល iPhone វា smooth ហ្មងស្រួលប្រើអញ្ចឹងមាន iPhone មួយដែលទិញមកហើយមានសេចក្តីសុខណាគេតាំងពីនោះមកប្រើ iPhone រហូតដល់សប្តាហ៍ថ្ងៃហើយឥឡូវ iPhone ធ្វើឲ្យលែងមានសេចក្តីសុខវិញ
ដោយសារអីនិស្សិតដែលកាន់ iPhone ពិបាកចូលរៀនមែនទែនទូរស័ព្ទ Android ស្រួលវិញទូរស័ព្ទខ្ញុំនេះOppo F7 នេះអូស្រួលរៀនណាស់ស្រួលមិនរៀនទេគាត់ថាដាក់មើលទៅដាក់ខ្លួនឯងមើលអត់បាច់សេរីបើ iPhone នេះ iPhone ដល់11 Pro Max ទៀតចូលមិនស្រួលអត់លឺដល់ចេញវិញដូចអញ្ចឹងដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងចេញចូលពី3ដងនៅតែមិនលឺអាហ្នឹង iPhone អាហ្នឹងទំនើបផងសេរីខ្ពស់ផងដឹងអាម៉េចអាប្រព័ន្ធ iPhone នោះវាទៅពិបាកអញ្ចឹងប៉ុន្តែបើប្រើអ្វីផ្សេងវាល្អឯងតែសម្រាប់ការរៀនពិបាកសូម្បីតែប្រើ Zoom ក៏យ៉ាងពិបាកដែរ iPhone អញ្ចឹងក្នុងនេះមាន speaker ទាំងអស់5ជា listening ណាមាន5 speaker ទី1គាត់ចង់បាន company car speaker ទី2គាត់ចង់បាន flexible working hour speaker ទី3 speaker 3 he want parental leave speaker 4 he want an impressive job title speaker 5 he want a good pension អញ្ចឹងមនុស្សយើងមានបំណងខុសៗគ្នា speaker 1គាត់នេះ speaker 1នៅក្នុងនេះ speaker 1គាត់និយាយគាត់មានន័យថាគាត់ចង់បានឡានដល់ speaker 2គាត់និយាយមកដុំនេះមកយើងស្ដាប់ listening ទៅឃើញអ្នកទាំងអស់គ្នាចូលមើលវីដេអូ clip ឃើញណាគាត់ចង់បានធ្វើការងារបត់បែនព្រោះគាត់ត្រូវការជូនកូនទៅរៀនអីអូខេរបូតមួយបាត់អ្នកណាចេញមួយបាត់ដែរ32ដល់ speaker 3គាត់ចង់បានមានច្បាប់សម្រាប់ពេលមានឆ្លងទន្លេស្ត្រីដឹងតែបានតែបរោះគាត់ចង់បានដែរណាបរោះគាត់ចង់បានដែរចង់បានparental leave ដែរច្បាប់សម្រាប់មិត្តភាពនឹងព្រោះចង់ទៅថែប្រពន្ធគាត់បានយូរតិចគាត់ថាគេឲ្យមួយអាទិត្យអត់គ្រប់គ្រាន់ទេសុំលើសនឹងអូខេឥឡូវយើងមើលក្នុងនេះ reading មួយវែងអ្នកទាំងអស់ក្នុង reading ក្នុងវីដេអូ clip ខ្ញុំបានចាក់សំឡេងអានឲ្យសំឡេងអានតែពិតអត់មានទេប៉ុន្តែខ្ញុំធ្វើខាងក្រៅទេធ្វើខាងក្រៅដោយខ្ញុំប្រើឧបករណ៍ឲ្យវាអានហើយខ្ញុំថតយកឲ្យអ្នកទាំងអស់គ្នាស្ដាប់ដើម្បី practice មិនត្រឹមតែ reading ទេអាច listening ទៀតអញ្ចឹងណាអាច pronunciation ទៀតអញ្ចឹងអ្នកទាំងអស់គ្នាចូលមើលវីដេអូ clip ឃើញខ្ញុំចាក់សំឡេងអានឲ្យក្នុង reading នេះមួយហើយចម្លើយរបស់វាខ្ញុំផ្ដល់ជាចម្លើយជូនណា number 1 answer B number 2 answer A number 3 answer C number 4 answer B number 5 answer C អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមើលវីដេអូឡើងវិញបើមិនទាន់មើលហើយសាកធ្វើលំហាត់ហ្នឹងទៅហើយផ្ទៀងផ្ទាត់នឹងចម្លើយណាអញ្ចឹងចំណុចសំខាន់នៃ reading ដែលយើងគួរតែចេះឲ្យច្បាស់កុំឲ្យភ្លេចគឺ exercise 5 expression with take វោហារសាស្ត្រប្រើជាមួយនឹង take ណាវោហារសាស្ត្រប្រើជាមួយនឹង take ក្នុងអត្ថបទហ្នឹង take ហ្នឹងគឺដកស្រង់ចេញពីក្នុងអត្ថបទnumber 1 not completely believe something is true or likely មិនជឿទាំងស្រុងមិនសូវជឿទាំងស្រុងមានជឿខ្លះអត់ខ្លះអាហ្នឹងភាសាអង់គ្លេសគេប្រើ expression take with a pinch of salt take with a pinch of salt មានន័យថាយកអំបិលមកក្តាប់អំបិលមកចិបអា pinch ហ្នឹងមកចិបណាថែមអំបិលមកចិបអញ្ចឹងការដែលយើងជឿអីមួយជឿដូចយើងថែមអំបិលមកចិបបាត់ហើយកុំជឿពេញលេញពេកអូខេដល់ look after យើងប្រើពាក្យ take care of ជាឧទាហរណ៍យើងអាចប្រើ take បូកនឹងសម្ព័ន្ធtake ពិសិដ្ឋឧទាហរណ៍អញ្ចឹងមានន័យយកពិសិដ្ឋជាឧទាហរណ៍អញ្ចឹងណាជាការ something ក៏បានដែរ take water មានន័យថាយកទឹកជាឧទាហរណ៍ participated in took part in ឬក៏ take part present take part in ពេល past tense took part in employees ផ្ដល់ការងារធ្វើ takes on យកចិត្តទុកដាក់ take seriously សូមចាំណាក្នុងប្រឡងមេរៀនមានចេញអាហ្នឹងប្រយ័ត្នជ្រើសរើសចម្លើយអត់ត្រូវណានិយាយទៅខ្ញុំបង្រៀនអីខ្ញុំប្រឡងចេញហ្នឹងអញ្ចឹងបើអ្នកទាំងអស់គ្នាបានមើលវីដេអូ clip បានមើលអ្វីខ្ញុំបញ្យល់ច្បាស់លាស់ទៅធ្វើប្រឡងនៅក្នុងមេរៀនប្រកាសជាបានបន្ទុក100និយាយមែនមិននិយាយលេងទេណាព្រោះអីនិស្សិតជំនាន់មុនបានបន្ទុក100មែនណាមាននិស្សិត2នាក់សារអាទិត្យក៏បានបន្ទុក100គាត់ថាក
គាត់បានមើលវីដេអូខ្ញុំច្បាស់លាស់ហើយគាត់បានមើលវីដេអូដែលខ្ញុំដាក់ឲ្យឡើងវិញបរៀនហើយដាក់ឲ្យឡើងវិញប៉ុន្តែសម័យមុនយើងដាក់វីដេអូផ្ទាល់សម័យនេះគឺយើងដាក់ YouTube គ្រូខ្លះគាត់ដាក់វីដេអូផ្ទាល់ដែរទេប៉ុន្តែសម្រាប់ខ្ញុំដាក់ YouTube វិញព្រោះខ្ញុំកាលពីវគ្គមួយឆ្នាំមុនដែលខ្ញុំរៀន e-learning មកដល់ឥឡូវហ្នឹង online ដល់ឥឡូវហ្នឹងកុំព្យូទ័រខ្ញុំឡើង 200G ជាងគ្រាន់តែវីដេអូដែលនៅក្នុងហ្នឹងពិបាកមែនតើពិបាកធ្វើឲ្យមិនដឹងយកវីដេអូនៅទុកណាឯងវីដេអូហ្នឹងសាលាថារក្សាទុកដើម្បីសាលាយកជាគោលដៅប្រើប្រាស់ថ្ងៃក្រោយចុះហ៊ានតន់ហ៊ានលុបទេអញ្ចឹងវីដេអូហ្នឹងឡើង 200G ជាងអញ្ចឹងបានខ្ញុំដូរមក live តាម YouTube វិញ live តាម YouTube ខ្ញុំមិនបាច់ចាំអស់space hard disk ទេខ្ញុំរក្សាបាន hard disk ណាឥឡូវយើងគេឲ្យនិយាយពីគេឲ្យយើងរៀននិយាយអំពីការងារ asking question about jobs អញ្ចឹងសំណួរទាំងអស់នេះសុទ្ធតែសំណួរពាក់ព័ន្ធនឹងការងារអូខេអញ្ចឹងគេឲ្យយើងបង្កើតសំណួរគេគ្រាន់តែឲ្យពាក្យ2 3មកឲ្យយើងបង្កើតសំណួរឥឡូវខ្ញុំបង្កើតឲ្យហើយណា How long have you been working for the company? 2 years. When did you join the company? In 1978. What was your first job? A project manager. អញ្ចឹងយើងធ្វើសំណួរតាមរយៈចម្លើយហ្នឹងយើងមើលចម្លើយហើយយើងធ្វើសំណួរណា Growing, maintaining customer relationship. What are you responsible for? Where are you based? មានមូលដ្ឋានការងារនៅណា Would you like to do What would you like to do in the future? តើអ្នកចង់ធ្វើអ្វីវិញនៅថ្ងៃអនាគតអូខេឥឡូវយើងចូល grammar មេរៀនទី1និយាយពីអីនិយាយពី present tense present tense មាន 4 aspect ណាមាន present simple present continuous present perfect present perfect continuous we call aspect of tense we have 4 aspect of tense but some tense it include with other so like in past tense we have 5 aspects ក្នុង past tense យើងមាន5 aspect ទៅវិញព្រោះប៉ុន្តែលុបមួយចោល past perfect continuous យើងអត់ប្រើទេយើងប្រើតែ past simple past continuous past perfect present perfect present perfect continuous យើងឃើញទាំងអស់គ្នា present perfect យើងនិយាយថាវាក្នុង present tense ក៏បាននិយាយថាវាក្នុង past tense ក៏បានវាបានពីរដោយសារ present perfect និង present perfect continuous កើតក្នុងអតីតកាលបន្តតមកដល់បច្ចុប្បន្នឯ past simple កើតក្នុងអតីតកាលចប់ក្នុងអតីតកាល past perfect កើតក្នុងអតីតកាលមុននឹងសកម្មភាពអតីតកាលណាមួយទៀត past continuous គឺជា background information ដោយមានអ្វីមួយទៅកាត់ផ្ដាច់វាហ្នឹងប្រើ past continuous ឯ present perfect រឿងអតីតកាលប៉ុន្តែតមកដល់ឥឡូវតែសម្រាប់ស្ថានភាពចុះ present perfect continuous រឿងអតីតកាលមែនកើតមកដល់ឥឡូវក៏ប៉ុន្មានប៉ុន្តែវាជាសកម្មភាពអញ្ចឹង present perfect simple និង present perfect continuous គឺខុសគ្នាត្រង់ថា simple និយាយស្ថានភាពគេហៅ state verb ឯ perfect continuous គេហៅថាសកម្មភាពគឺប្រើក្នុងសកម្មភាពស្ថានភាពគឺជាអ្វីគឺជាអារម្មណ៍មនុស្សគិតគឺជាអារម្មណ៍គឺអ្វីដែលមនុស្សមានឬក៏ជាការពិពណ៌នាឧទាហរណ៍ថាខ្ញុំនិយាយថា I am a teacher គឺជាការពិពណ៌នាទេមិនមែនជាសកម្មភាពទេ I teach English គឺជាសកម្មភាពណាអញ្ចឹង present perfect វាខុសគ្នាត្រង់ present perfect simple និង present perfect continuous ខុសគ្នាត្រង់ present perfect simple ជាស្ថានភាពជាលក្ខណៈពិពណ៌នាជាលក្ខណៈអារម្មណ៍ឯ present perfect continuous មិនមែនពិពណ៌នាមិនមែនអារម្មណ៍ទេគឺជាសកម្មភាពអញ្ចឹងអ្នកទាំងអស់គ្នាងាយស្រួលយល់ទេបើសិនជាមិនច្បាស់សូមត្រឡប់ទៅមើលវីដេអូឃ្លីបរបស់ខ្ញុំបង្រៀនកន្លែង grammar ហ្នឹងមើលការបញ្យល់ខ្ញុំបាននិយាយក្នុងនោះហើយបើមិនច្បាស់ទៀតអាចសួរផ្ទាល់បានណាសួរក្នុងក្រុមសួរដោយ individual បានណាអូខេអញ្ចឹងខ្ញុំសូមបញ្យល់ grammar តែប៉ុណ្្នឹងទេឥឡូវយើងមើលនេះជាលំហាត់គេឲ្យធ្វើតាក់ទងនឹង grammar លំហាត់តាក់ទងនឹង grammar started as a project manager គេឲ្យយើងធ្វើអ្វីគេឲ្យយើង underline 3 verb form and write each underlined verbs next to the correct tense definition អញ្ចឹងយើង underline បាន3 started has moved
has only been working អញ្ចឹងយើងយកមកដាក់មក past simple refer to specific point in the past started present perfect refer to a present situation which link to a point in the past គេថា present perfect គឺសំដៅទៅលើស្ថានភាពដែលតាក់ទងនឹងចំណុចមួយក្នុងអតីតកាលចុះ present perfect continuous refer to a present action សកម្មភាពបច្ចុប្បន្ន that started in the past ដែលចាប់ផ្ដើមក្នុងអតីតកាល and is still continuing ហើយនៅតែបន្តមាននេះគេឲ្យលំហាត់មួយទៀតឲ្យយើងធ្វើសូមឲ្យអ្នកទាំងអស់គ្នា complete the information about Xerox and one of its employee by analyzing the correct verb form គឺវាពាក់ព័ន្ធនឹង វាពាក់ព័ន្ធនឹង reading ខាងលើនេះអូខេអញ្ចឹង reading ហ្នឹងគឺនិយាយពីបុគ្គលិកម្នាក់ឈ្មោះ Palmer អញ្ចឹងអ្នកទាំងគ្នាតាមស្ថានភាពយើងអានទៅយើងឃើញចម្លើយ 1 began 2 trademarked 3 became okay and 4 has been 5 has been working 6 has been 7 took part okay this is very important that everybody should remember and should learn from this why I say this is important because you know this is application for a job នេះជាសម្បត្តិសុំការងារធ្វើអញ្ចឹងសម្បត្តិសុំការងារធ្វើមួយនេះអ្នកទាំងអស់គ្នាអាចយកជាគំរូបានដើម្បីអ្នកទាំងអស់គ្នាសរសេរ CV សរសេរ cover letter ណាពេលយើងសរសេរ cover letter គួរតែយកគំរូសម្បត្តិនេះយកទៅសរសេរទៅដូរព័ត៌មានតិចតួចបានមួយបាត់ណាគេសរសេរល្អណាស់អូខេអញ្ចឹងស្រុកយើងគេហៅ cover letter សម្បត្តិបែបហ្នឹងតែពួកអង់គ្លេសគេអត់ហៅ cover letter គេហៅ application for a job ឬក៏ letter of application សម្បត្តិសុំការងារធ្វើបបបែបខ្មែរអញ្ចឹងគេឲ្យយើងបំពេញឲ្យត្រូវតម្រង់ក្នុងសម្បត្តិនេះអញ្ចឹងខ្ញុំបានបំពេញជូនហើយអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចអាននិងយកជាគំរូក្នុងការសិក្សានិងសរសេរប្រវត្តិរូបខ្លួនឯងបានសរសេរពាក្យសុំការងារខ្លួនឯងបានណាអូខេលោក Dear Sir or Madam I saw your advert for the post of client service executive in yesterday newspaper and I would like to apply for the position as you can see from my attached CV I have been working for my current company for over 2 years I joined McIntyre and Co in 2007 and since then I have had many opportunities to develop my skill however I have been considering a career change with a new challenge for a number of months and this seemed like the perfect moment to make that move I see from recent press report that your company has expanded its operation in China and therefore I would like to draw your attention to my degree in Oriental Studies and Mandarin which I completed since 2006 combined with my current MBA which I have been studying for a part-time at the local university I feel that I would be an asset to your company please also note that my current manager has agreed to write a reference and that can be contacted on 0207 857 6757ចំពោះលេខបើសិនអាមេរិកគេអត់អាន O ទេគេអាន 0207តែបើពួកអង់គ្លេសគេអត់ហៅ 0 គេហៅ O អញ្ចឹងណាអញ្ចឹងខុសគ្នាហ្នឹងណាអូខេចំពោះខ្ញុំច្រើនទម្លាប់អាន 0 អូខេមិនខ្ញុំអាន O នេះដោយសារខ្ញុំចង់បញ្ជាក់ប្រាប់យើងអំពី British English អូខេអញ្ចឹងយើងចប់សម្បត្តិនេះហើយអ្នកទាំងអស់គ្នាគេឲ្យយើងមើលការផ្សាយពាណិជ្ជកម្មមួយនេះ letter of application ឬយើងហៅម្យ៉ាងទៀតថា cover letter អាចហៅថា cover letter ក៏បានណា read this advert for a job you would like to apply for and
and has written some notes about your experience. Use the handwritten note to write a letter application 120 to 140 words similar to one in exercise 5 about. Các dương an hết dương mơ note cái sẽ nè. Cái nhá note cái đã thá completed a course at college. Cái chẳng ban nè đá riêng chọc mà học trở lại. Have been working for travel agency for at least 6 months. Cái chẳng ban bật bật sáu và môi khải. Cái tông nắng cầm hôn test cho. Work 2 years as receptionist and secretary. Cái thầy ca ở dương miền bật bật sáu dạng tích pi cho năm chơi receptionist. Live in Rome. Summer 2008 fluent in Italian. Hay miền Thái dương thử flop rồi này không thì không Rome. Nên đây cái đại people 7 hay chếភាសា Italy ច្បាស់លាស់ទៀតអញ្ចឹងការផ្សព្វផ្សាយនេះគឺត្រូវការ requirement ខ្ពស់ណាស់អញ្ចឹងយើងឧបមាថាយើងមានទាំង4ហ្នឹងអញ្ចឹងសូមអ្នកទាំងអស់គ្នារៀនសរសេរ cover letter ដោយប្រើ style សម្បត្តិខាងលើអូខេនេះការផ្សាយខ្ញុំសូមអានការផ្សាយជូនអ្នកទាំងអស់គ្នាស្ដាប់បន្តិចpersonal assistant to oversee sales manager. We are currently seeking someone to work in a busy and expanding department. You will have experience in secretarial duty. Good knowledge of English and at least one other language is preferred. You will need to travel abroad with sales manager and organize schedule. Opportunities for promotion. ពាក្យ schedule យើងអានតាមអាមេរិកកាំងអាន schedule តែយើងអានតាម British គេអាន schedule ពួក British អាន schedule ហើយពួកអាមេរិកកាំងអាន schedule អញ្ចឹងអ្នកទាំងអស់គ្នាត្រូវចេះពាក្យតង់ទាំងពីរហ្នឹងព្រោះយើងជាបរទេសសម្រាប់ភាសាអង់គ្លេសអញ្ចឹងគួរតែចេះច្រើនសំឡេង schedule សម្រាប់ British schedule សម្រាប់ American English. Look at presenting your company. ធ្វើបទបង្ហាញពីក្រុមហ៊ុនរបស់អ្នកឧបមាថាយើងមានក្រុមហ៊ុនរ៉ូស៊ីមួយយើងត្រូវធ្វើបទបង្ហាញយ៉ាងម៉េចឥឡូវគេឲ្យយើងរៀនណាគេឲ្យយើងរៀនអំពីនេះដំបូងគេឲ្យយើងរៀនពាក្យពេចន៍ក្រុមហ៊ុនពាក្យពេចន៍សម្គាល់ក្រុមហ៊ុន company term នេះខ្ញុំគូបតខំពីក្រោមនេះគេឲ្យយើងដើរតួ student A និង student B. You work a role as student A and student B. Student A in JP distribution center, warehouse, holding company, call center, and plant. And student B about headquarters, subsidiary, brand, corporation, and division. Okay, so what are the words defined? តើ word ទាំង10នេះគេ define យ៉ាងម៉េចខ្លះគេឲ្យជំនាញមានខ្លះសូមមើលកន្លែងបកប្រែខ្មែរខ្ញុំបានបកប្រែឲ្យហើយខ្ញុំបានយកពាក្យហ្នឹងសរសេរនិយមន័យជាភាសាអង់គ្លេសឲ្យទៀតណាអ្នកទាំងគ្នានេះ grammar ខ្ញុំបានបញ្យល់នៅក្នុងវីដេអូ clip អ្នកទាំងគ្នាមើលវីដេអូ clip ទៅឃើញ grammar ខ្ញុំបានដកស្រង់បកប្រែឲ្យឧទាហរណ៍ឲ្យបញ្យល់ឲ្យក្នុងវីដេអូ clip ទៀតអញ្ចឹងដើម្បីចេះសូមអ្នកទាំងគ្នាដាច់ខាតត្រូវតែមើលវីដេអូ clip ណានេះខ្ញុំបញ្យល់ពាក្យទាំង10ដែលគ្មានក្នុងសភៅនេះកន្លែងខ្ញុំគូបតក្រហមនេះ distribution center មណ្ឌលចែកចាយទំនិញ a place where goods are sent to be sold. Warehouse, place where goods are stored. Holding company which controls other with the largest stake 51% or called parent company. Call center, place where employees give information to customers by telephone. Plant, factory with industrial machinery. Headquarters, the head office of a company. Subsidiary, company owned by a holding company. Branch, office or group that form parts of the larger company. Corporation, an organization formed by a group of companies. Division, a separate part of a larger company. ចឹងនេះជានិយមន័យទាំង10នៃពាក្យពេចន៍ស្ដីពីក្រុមហ៊ុនយើងមានក្រុមហ៊ុនធំក្រុមហ៊ុនតូចមានសាខាមានឃ្លាំងមានរោងចក្រមានសហការកណ្ដាលមានសាជីវកម្មអញ្ចឹងទៅណាអញ្ចឹងយើងបើសិនជាយើងជា
okបញ្ហាលើដាច់ហ្នឹងគឺមកពីអ៊ីនធឺណិតហ្នឹងឯងខាងខ្ញុំអត់អីទេខ្ញុំបានដាក់ live ខ្លួនឯងផ្ទាល់ដែរណាឥឡូវអ្នកនរត្រឡប់មកមើលមេរៀនវិញអញ្ចឹងយើងរៀនពាក្យទាំង10នេះចេះហើយក្នុង presentation គេ present អំពីក្រុមហ៊ុន Xerox អំបញ្ញមិញនេះខ្ញុំបានចាក់ listening ឲ្យអ្នកទាំងអស់ស្ដាប់ហើយនៅក្នុងវីដេអូ clip ហើយខ្ញុំបានបកប្រែពាក្យឲ្យខ្ញុំដាក់គូស highlight ឲ្យទៀតសម្រាប់ពាក្យសំខាន់មួយចំនួនខ្ញុំគិតថាសំខាន់គួរតែយើងចេះអញ្ចឹងខ្ញុំ highlight ឲ្យណាខ្ញុំ highlight ឲ្យទាំងនេះមានការនិយាយទាំងអស់ extract 1 extract 2 extract 3 គេមានទាំងអស់3 extract 1មានការដកស្រង់ទី1 extract 2ការដកស្រង់ទី2 extract 3ការដកស្រង់ទី3អូខេអញ្ចឹងអ្នកទាំងអស់គ្នាក្នុងពាក្យទាំង10នេះក្នុងពាក្យទាំង10ខាងលើនេះគេឲ្យជ្រើសរើសតែ3ឯងយកមកដាក់ចំណងជើងនេះ extract 1និយាយពីអីគឺនិយាយពីholding company នេះនិយាយពី holding company oh my computer error និយាយពី holding company ក្រុមហ៊ុនធំ extract 1 extract 2និយាយពី division អង្គភាពចំណុះរបស់វា extract 3និយាយពីមិន10មិនមែនខ្លះនិយាយពី branch សាខារបស់វាណាអូខេឥឡូវយើងមើលលេខមានលេខច្រើនណាស់និយាយក្នុង extract ហ្នឹងនេះលេខវាច្រើនតើលេខសរសេរទៅជាអក្សរយ៉ាងម៉េចសរសេរទៅពាក្យយ៉ាងម៉េចអូខេ09គឺគេហៅ billion អញ្ចឹង16 billion 978 million និយាយពី final income និយាយពី turnover លុយបង្វិល160 talking about employee the company has 55,000 employees a half 1/2យើងហៅ a half product sold in the United States 4 it means that the company has 4 divisions 6 it means that they spend 6% of revenue to R&D to research and development គេចំណាយលុយ 6% ទៅលើប្រាក់ចំណូលសម្រាប់ប្រើទៅលើស្រាវជ្រាវ This is 5 billion incomes in Europe ចំណូលនៅអឺរ៉ុបគឺមានចំនួន5កោដ2 billion the rest of the world revenue នៅផ្នែកផ្សេងទៀតនៃពិភពលោក1906 the company found ក្រុមហ៊ុនបានបង្កើតឡើង total market លុយសរុបរបស់ក្រុមហ៊ុនមានប៉ុន្មាន112 billion លុយក្រុមហ៊ុនសរុបគឺមាន112កោដណា112កោដអញ្ចឹងក្រុមហ៊ុនធំហ่ะ Okay now we learn more about presentation in unit 1 in module 1 we learn about developing conversation ក្នុង module 1យើងនិយាយអំពីការបង្កើតសន្ទនាឥឡូវ module 2 នេះនិយាយពីធ្វើបទបង្ហាញ presentation ណា A introducing the presentation B explaining ខ្ញុំបានបញ្យល់ណានៅក្នុងខ្ញុំបានបកប្រែជូននេះ A introducing the presentation ការចាប់ផ្ដើមធ្វើបទបង្ហាញ explaining the structure of the presentation ការយល់ពីគម្រោងធ្វើបទបង្ហាញ present the first part present the second part presenting the final part and ending the presentation okay ទាំងអស់នេះសុទ្ធតែជា expression វោហារសាស្ត្រដែលប្រើនិយាយទៅតាមជំហានអញ្ចឹងជំហាន A
គូប្រើភាសាអ្វីខ្លះអញ្ចឹងសូមមើលទាំងអស់គ្នានេះខ្ញុំដាក់ឲ្យតាមជំហានរបស់វាណានិយាយដូច number 2 so that brings me to an end of my presentation គឺកន្លែង stage F are there any question ក៏ក្នុង F ដែរ okay let's move to look at អាហ្នឹងក្នុង D present the final part ណាpresent the second part អូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលតាមហ្នឹងទៅហើយចាំពេលចប់ការជួបនេះខ្ញុំនឹងទម្លាក់ចម្លើយទាំងអស់នេះទៅក្នុងក្រុមរបស់យើងឲ្យអ្នកទាំងអស់គ្នាយកចម្លើយនេះយកទៅសិក្សាឡើងវិញជាមួយនឹងវីដេអូឃ្លីបដែលបានបង្ហោះជូនរួចហើយចប់វីដេអូឃ្លីបនេះខ្ញុំនឹងទម្លាក់ជូនវីដេអូឃ្លីបមេរៀនទី3មួយភ្លាមកុំឲ្យពួកយើងថាយូរណាកុំឲ្យពួកយើងចាំយូរ2ថ្ងៃក្រោយចាំទម្លាក់មេរៀនទី4មួយទៀតអញ្ចឹងមួយអាទិត្យពេញជឿថារៀនចប់ហើយពីមេរៀនរៀនឲ្យហើយកុំឲ្យយូរណាបើយើងមិនទាន់រៀនហើយទេយើងយូរហើយណាអញ្ចឹងនេះជារបៀបធ្វើ presentation គេមានការទម្លាក់សម្លេងយ៉ាងម៉េចខ្លះអញ្ចឹងក្នុងវីដេអូឃ្លីបខ្ញុំបានបញ្យល់ដែរដូចជា Good morning and thanks for coming ឃើញទេគេតម្លើងសម្លេងដំបូងតើមកគេតម្លាក់សម្លេងចុះ Good morning and thanks for coming today I'd like to tell you about the world's largest document management company អញ្ចឹងក្នុង presentation គេធ្វើពាក្យមួយប្រើនិយាយពាក្យមួយឲ្យច្បាស់ដោយតម្លើងតម្លាក់សម្លេងណាគេហៅថា make a pause ធ្វើការ short pause ការសម្រាប់បន្តិចក្នុងមួយពាក្យណាអញ្ចឹងអ្នកទាំងនេះចង់ដឹងគេធ្វើម៉េចលើសពីខ្ញុំនិយាយអំបញ្ញមិញសូមទៅស្ដាប់ក្នុង listening របស់យើងណាចុងក្រោយមិនចុងក្រោយទេចំណុចមួយទៀតគឺ giving a presentation ការផ្ដល់បទបង្ហាញនេះគេឲ្យយើងធ្វើខ្លួនឯងទេឲ្យយើងបង្កើតជាក្រុមហ៊ុនមួយហើយបន្ទាប់មកយើងមានក្រុមហ៊ុនដៃគូមួយយើងបង្កើត topic ដែលយើងត្រូវនិយាយជាមួយក្រុមហ៊ុនដៃគូនេះជា topic your dream company ក្រុមហ៊ុនរបស់យើងដែលយើងសម័យនេះក្រុមហ៊ុនឈ្មោះអី what product or service it offer អូខេអញ្ចឹងទាមទារយើងធ្វើខ្លួនឯងហើយ present ទៅឲ្យថ្នាក់រៀនរបស់យើងមិត្តភ័ក្តិរួមថ្នាក់របស់យើងដោយសារយើង online យើងពុំអាចធ្វើលំហាត់នេះបានទេណាបើក្នុងថ្នាក់យើងធ្វើបានឥឡូវចូលដល់ writing តើគ្នា writing កាលពីមេរៀនអូខេកាលពីមេរៀនទី1 module 1 we learn about memo now we learn about writing the memo how to write the memo okay so look at writing success everyone when you write a memo in English ask yourself this question 1 to 5 before you start writing this will help you to direct your writing and ensure that your memo is clear and written in appropriate style ចឹងគេចង់បញ្ជាក់យើងខ្លីថាបើយើងសរសេរ memo សូមឆ្លើយសំណួរទាំង5នេះសិនឆ្លើយរួចចាំសរសេរណានេះ who is the memo to who will be interested in the information what has happened what is happening as a result what action is needed okay ចឹងឆ្លើយសំណួរទាំង5នេះទើបយើងសរសេរ memo ទៅបានល្អ memo យើងប្រើ structure អី complete structure ទាំង4នេះគឺ to from date និង subject ណាខ្ញុំបានបកប្រែ to មានន័យថាម៉េច to មានន័យថាគោរពជូនជម្រាបជូនfrom ជម្រាបជូនពីការបច្ឆេទប្រធានបទអូខេអញ្ចឹងគេឲ្យយើងរៀនសរសេរ memo ឲ្យយើងរៀនសរសេរ memo តាមរយៈឆ្លើយសំណួរទាំង5ហ្នឹងចាំសរសេរណាឥឡូវគេឲ្យយើងរៀនសរសេរ memo នឹងមួយអញ្ចឹងមុននឹងចេះសរសេរ memo សូមចេះសរសេរប្រធានបទសិនអញ្ចឹងអ្នកទាំងមើលនេះ read number 5 exercise 5 study the subject line of the memo above the writer has taken 4 keywords from the main message underline those words in the body of the memo អញ្ចឹងយើងមើលយើងអានមើលតើពាក្យកន្លឹះរបស់ memo មានអីខ្លះគឺគេរើសតែ4ពាក្យឯងយកទៅដាក់នៅក្នុង subject អូខេទៅដាក់ក្នុង subject របស់វាប្រធានបទរបស់វាពាក្យអីខ្លះដូចជា presentation ដូចជា change to pension scheme
chẳng dừng mơ pi on đắng pi sầm khăn khăn bảo viết này pension scheme changes miền đông nắng ở lúc học tiếp mỗi cái dân thử ấy I read 3 more memos underline keyword and use them to write subject line cái dân an memoទាំង3នេះតែ memo នេះអត់មាន subject line ទេអញ្ចឹងឲ្យយើងស្រង់យក subject line មកដាក់អូខេអញ្ចឹងដូចជា are you probably aware of the company's current considering plan for the new factory and district of Campi Benzenzio អូខេអញ្ចឹងអ្នកនរគ្នាសូមសរសេរ subject line ណាសូមសរសេរ subject line នៅទីនេះអូខេអញ្ចឹងអ្នកនរអាចសរសេរបានទេ subject line ហ្នឹងចិត្តចាប់មេរៀននេះសរសេរ subject line ហ្នឹងបានទេយើងស្ងាត់ពេកឥឡូវខ្ញុំឲ្យសេ subject line មួយមុននឹងអត់បានធ្វើ underline បាទឃើញមាន underline and key ហ្នឹងឲ្យយើង underline មកសរសេរ subject line ទៅស្ងាត់ពេកមើលដាច់ទេបងមើលដាច់ទេអសទៅពេកខ្ញុំចេញបាត់លោកគ្រូអ៊ីនធឺណិតខ្សោយខ្ញុំមិនដែរមើលអត់ឃើញមើលឃើញហ៎អត់ឃើញឥឡូវខ្ញុំឲ្យមើលកន្លែងខ្មែរវិញនេះកន្លែងខ្មែរនេះកន្លែងបកបែកខ្មែរច្បាស់ទេនៅតែអត់ច្បាស់លោកគ្រូនេះឥឡូវច្បាស់អត់ឥឡូវច្បាស់អត់ឥឡូវspring មាន error ទេខ្ញុំរៀបចំមកចៅទាំងនេះសរសេរបានអត់ទាំងឡើងឆាប់ចប់ឆាប់ញ៉ាំបាយពួកយើងញ៉ាំបាយនៅលោកគ្រូចឹងថ្ងៃក្រោយសុំរៀនឲ្យហើយប៉ុណ្ណាបណ្ដាយើងនិយាយតិចចប់បងពួកយើងសុំដាក់ផែនការមួយអាទិត្យ2មេរៀនណាបានទេទាំងអស់គ្នាព្រោះផែនការនេះមិនមែនផែនការខ្ញុំទេផែនការសាលាឲ្យពីរៀនសិស្សចប់ព្រោះសភៅគេដាក់រៀនគឺពី10មេរៀនណាអញ្ចឹងតើយើងរៀនខ្លួនឯងឲ្យច្រើនរៀនតាមវីដេអូឃ្លីបតែរៀនខ្លួនឯងរៀនតាមវីដេអូឃ្លីបណាអូខេអញ្ចឹងខ្ញុំអាចសរសេរឲ្យក៏បានដែរកុំឲ្យបាក់យើងគិតអត់ឃើញណាឲ្យបាក់យើងគិតព្រោះវាមកគិតពេលនេះយ៉ាងពិបាកដែរហ្នឹងអញ្ចឹងមើលគេដាក់you can say that display of a new factory plan of new factory plan គឺបង្ហាញប្លង់រោងចក្រថ្មីបង្ហាញប្លង់រោងចក្រថ្មី and number 2 presenting on flexible
presentation on flexible ចិត្តចប់ហើយអ្នកនរគ្នាសំម៉ោងទៅចប់ហើយ flexi time no flexi time and home working អ្នកនរគ្នាមកទឹកខ្ញុំត្រូវបរៀនអ្នកនរគ្នាត្រូវ2មេរៀនណាអ្នកនរគ្នាសូមមើលមេរៀនជាមុនឲ្យច្រើនណាដើម្បីកុំឲ្យយូរ subject ទីនេះគឺ Spanish class ភាសាអ្នកនរគ្នាបានមើលអញ្ចឹងបានខ្ញុំបញ្យល់ច្រើនណាបើមិនអ្នកនរគ្នាបានមើលហើយយើងគ្រាន់តែឆ្លើយឆ្លងគ្នាតិចទៅបានណាអូខេអញ្ចឹងកុំឲ្យអ្នកនរគ្នាឃ្លានបាយកុំឲ្យយូរអញ្ចឹងសូមមើលណាទាំងក្រោយ checking for errors នេះតពមួយចិត្តចុងក្រោយណា checking for errors all these words are usually confused usually used incorrectly so can you divide them into their table categorize them បែងចែកវាទៅតាមចំណាត់ថ្នាក់ណាគឺពាក្យណាជា preposition ពាក្យណាជា article ពាក្យណាជា conjunction ពាក្យណាជា auxiliary verb ពាក្យណាជា pronoun ឥឡូវខ្ញុំអាចប្រាប់បានឡើយហ្នឹង has auxiliary verb for preposition which conjunction pronoun which pronoun because conjunction the article who pronouns are auxiliary verb article so conjunction do auxiliary verb to preposition of preposition and conjunction អូខេឥឡូវនេះគឺជាអត្ថបទមួយដែលនិយាយថាក្នុងមួយបន្ទាត់អាចមានខុសអាចមានត្រូវបើសិនជាមកបន្ទាត់ហ្នឹងកន្លែងណាខុសសូមដាក់អក្សរឲ្យត្រូវវិញមកបើកន្លែងណាត្រូវសូមសរសេរពាក្យថា correct អូខេ you know espresso នឹងដឹង espresso មានន័យថាម៉េចអូខេមើលនេះ espresso មានន័យថាកាហ្វេខ្មៅនេះ a good presentation is like a good espresso អូខេខ្ញុំបានបកប្រែអត្ថបទនេះជូនអ្នកអាចអានហើយនឹងមើលតើគេបកប្រែយ៉ាងម៉េចណាហើយមើលពាក្យពេចន៍ក្នុងហ្នឹងទៅអញ្ចឹងនេះទាំងអស់គ្នាចង់ដឹងថាវាខុសកន្លែងណាវាត្រូវកន្លែងណាសូមអានអត្ថបទខ្ញុំឲ្យនេះទៅដឹងហើយកន្លែងខុសកន្លែងត្រូវណាកន្លែងខុសកន្លែងត្រូវព្រោះខ្ញុំអត្ថបទនេះខ្ញុំសរសេរតែត្រូវទេតែក្នុងមេរៀនមានកន្លែងខុសណាអញ្ចឹងរកមើលផ្ទៀងផ្ទាត់គ្នាទៅដឹងហើយណាមើលផ្ទៀងផ្ទាត់គ្នាទៅដឹងហើយអូខេអញ្ចឹងគឺកន្លែងខុសនេះលេខ1នេះកន្លែងខុសគឺ will ត្រូវមានពាក្យ will នៅក្នុងហ្នឹងមកត្រូវមានពាក្យwill ហើយមានពាក្យ of មកត្រូវមានពាក្យ who មិនក៏ចេញអានឹងរហូតអញ្ចឹងមានអញ្ចឹងwhoតើមកមានពាក្យ in បន្ត្រូវតែលេខ5ត្រូវមានពាក្យ do ទី6អត់មានខុសទេសូមសរសេរដាក់ថា correct លេខ7មានពាក្យ to មិនត្រូវលេខ8មានពាក្យ add មិនត្រូវលេខ9មានពាក្យ correct មានន័យថាប្រយោគនឹងត្រូវ correct ត្រូវណាលេខ11 take តើដាក់ take មិនត្រូវទេOkay. They just got off enjoyable ride finally. Instead, take off text. លុប take នឹងចេញអញ្ចឹងនិយាយចឹងមិនមែនដាក់ take ទេលុបពាក្យនឹងចេញអធិស្ឋានណា
ลบเปียเทคនឹងចេញមិនខុសអូបានត្រូវលុបពាក្យ take នឹងចេញហើយចុងក្រោយនេះគឺយើងត្រូវដាក់កុំព្យូទ័រកូទៀតចឹងក្រោយដាក់ត្រូវលុប for ចេញនឹងត្រូវលុបអានេះអត់មានលុបអីទេប្រយោគនេះត្រូវហើយ correct okay last one writing internal communication ការរៀនសរសេរការជូនដំណឹងផ្ទៃក្នុងជូនដំណឹងផ្ទៃក្នុងយើងហៅថា memorandum okay memorandum អានឹងការជូនដំណឹងផ្ទៃក្នុងណា memorandum okay memorandum ចឹងចាំ5សំណួរខាងលើពេលយើងសរសេរ memo complete សរសេរ complete ឆ្លើយទៅនឹងសំណួរទាំង5ខាងលើមិញឥឡូវគឺយើងឲ្យយើងមើល writing success before you write an internal communication ask yourself who am I writing to example manager trainer assistant or another department what type of internal communication is it you can write email note what information should be included in the answerអូខេអញ្ចឹងពេលយើងសរសេរសូមពិនិត្យទៅលើ3ចំណុចនេះក៏បានដែរណាអូខេអញ្ចឹងចុងក្រោយយើងអត់មានអីនៅសល់ទៀតទេសល់ learning tip a good way to learn is to swap your written work with a partner វិធីសាស្ត្ររៀនដែលល្អគឺយើងបដូរការងារដែលយើងធ្វើជាមួយនឹងមិត្តភ័ក្តិយើងអញ្ចឹងបានក្នុងការរៀនអង់គ្លេសគេច្រើនឲ្យយើង practice with a partner យើងប្រើកិច្ចការរបស់យើងសរសេរហើយឲ្យមិត្តភ័ក្តិយើងកែហើយយើងយករបស់គេមកកែដែរកែទៅវិញទៅមកណា check each other's work សូមពិនិត្យការងារគ្នាទៅវិញទៅមក for this question say what you like about the partner's answer and use the checklist below អញ្ចឹងបើយើងចង់ជួយកែមិត្តភ័ក្តិយើងទៅវិញទៅមកសូមប្រើ checklist នេះណា does he or she include relevant information in the question did he or she use appropriate language អញ្ចឹងសំណួរពីរហ្នឹងណាសួរគេហៅ checklist មានន័យថាតារាងផ្ទៀងផ្ទាត់ឬសំណួរផ្ទៀងផ្ទាត់អូខេទីបំផុតយើងមកដល់ទីបញ្ចប់នៃមេរៀនទី2ហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវការចម្លើយនៃមេរៀនអត់បើអត់ត្រូវការខ្ញុំបាច់តម្លាក់ក្នុងក្រុមទេត្រូវការលោកគ្រូអូខេអញ្ចឹងចាំខ្ញុំតម្លាក់ណា2មេរៀនណាខ្ញុំតម្លាក់ចូលក្នុងក្រុមអូខេអរគុណច្រើនទាំងអស់គ្នាសម្រាប់ពេលនេះខ្ញុំសូមថតរូបពួកយើងបានទេសូមបានទេអ្នកហ៊ានអ្នកទាំងអស់គ្នាហ៊ានបើកកាមេរ៉ាទេឥឡូវសូមលាអ្នកនៅ YouTube ណាអ្នក YouTube 3នាក់អរគុណច្រើនដែលបានមើលរហូតដល់ពេលនេះបាយបាយអ្នក